쯔무리쏘. 아유, 너무 반갑습니다. 제가 캄보디아가 오픈하기 전부터 캄보디아를 왔었거든요. តាមពិតទៅគឺមុននឹងបើកសាខាទូមីកម្ពុជាក៏ខ្ញុំបានមកដល់ប្រទេសកម្ពុជាផងដែរ 그때 저희들이 세미나를 시작을 할 때요. 시작 시간이 다 되었는데도 사람들이 거의 안 왔어요. នៅពេលដែលចាប់ផ្ដើមសាខាអូតូមីដំបូងគឺនៅពេលដែលដល់ម៉ោងក៏ដោយប៉ុន្តែអត់មានអ្នកចូលរួមទេកាលពីពេលនោះ 세미나 시작하고 30분, 1시간이 지나야 오기 시작했던 캄보디아에 계셨던 분들이 지금은 시작하기 전에 이렇게 많이 모여서 모여 있는 걸 보고 너무 놀랐습니다. នៅពេលនោះផងដែរគឺតរតែសិក្ខាសាលាចាប់ផ្ដើមបានមកកន្លះម៉ោងរហូតដល់1ម៉ោងទើបមានមនុស្សចូលរួមប៉ុន្តែនៅថ្ងៃនេះគឺខ្ញុំមានការភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារតែឃើញថាអ្នកទាំងអស់គ្នាមកអង្គុយចាំមុនដល់ម៉ោងពេញសាលតែម្ដងបាទ 그때 뵀던 분들이 지금은 성공하셔서 표정도 달라지셨고 또 외적인 모습이 달라지신 걸 보니까 너무나 감동스럽습니다. បាទនៅពេលដែលខ្ញុំមកដល់លើកនេះផងដែរខ្ញុំឃើញអ្នកដែលគាត់ទើបតែចាប់ផ្ដើមអូតូមីដំបូងនៅពេលដែលខ្ញុំមកប្រទេសកម្ពុជាដំបូងហ្នឹងគឺគាត់បានទទួលជោគជ័យអស់ហើយទាំងទឹកមុខទាំងស្បែកមើលទៅទាំងសុខភាពរបស់គាត់គឺមានការល្អមែនទែនដូច្នេះហើយខ្ញុំមានការសប្បាយចិត្តខ្លាំងមែនទែន 역시 애터미는 성공할 수밖에 없는 일이구나라는 걸 다시 한번 확인하는 그런 시간이었습니다. ហើយនេះក៏ជាឱកាសមួយធ្វើឲ្យខ្ញុំដឹងថាតាមរយៈអូតូមីអ្នកណាក៏អាចទទួលបានភាពជោគជ័យផងដែរឲ្យតែមិនដើរចេញពីក្នុងក្រុមហ៊ុនអូតូមី 오늘 여기 모이신 분들은 모두 애터미 사업하시는 사업자분들이시죠? ចង់សួរអ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាសុទ្ធតែអ្នកធ្វើជំនួយអូតូមីត្រូវអត់ 네, 애터미 사업은요 2가지만 알면 굉장히 쉽습니다. ជាក់ស្ដែងជំនួយអូតូមីឲ្យតែអ្នកទាំងអស់គ្នាដឹងពីចំណុចធំៗទាំងពីរនោះអ្នកទាំងអស់គ្នានឹងទទួលបានភាពជោគជ័យយ៉ាងងាយស្រួលតែម្ដង 하나는 why, 왜죠, 왜. 왜에 대해서 제대로 알아야 하고요. បាទទី1គឺយើងត្រូវដឹងថាហេតុអ្វីបានជាយើងធ្វើអូតូមីគឺនៅពេលដែលយើងដឹងពីមូលហេតុច្បាស់លាស់នៅក្នុងការធ្វើជំនួយអូតូមីគឺប្រកាសជាងាយស្រួលក្នុងការធ្វើជំនួយមួយនេះ 하나는 how예요. 어떻게. 이 두 가지만 제대로 알면 굉장히 쉬운 게 애터미 사업이에요. ទី2តើយើងត្រូវដឹងថាតើគួរធ្វើយ៉ាងណាដើម្បីទទួលបានជោគជ័យពីអូតូមីនៅពេលដែលអ្នកទាំងអស់គ្នាដឹងអំពីថាហេតុអ្វីហើយធ្វើដូចម្ដេចនោះអ្នកទាំងអស់គ្នានឹងអាចងាយស្រួលក្នុងការធ្វើជំនួយអូតូមីជាក់ជាមិនខាន 첫 번째 why는 왜 애터미 사업을 해야 하는지에 대한 분명한 이유를 알아야 하고요. ដាច់ខាតអ្នកទាំងអស់គ្នាត្រូវតែដឹងឲ្យច្បាស់អំពីមូលហេតុយ៉ាងជាក់លាក់ណាមួយដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមក្នុងការធ្វើជំនួយមួយនេះ 두 번째 why는 왜 애터미는 누구나 성공할 수밖에 없는지에 대해서 알아야 하고요. បាទអញ្ចឹងហេតុអ្វីមួយទៀតនោះហេតុអ្វីបានជាមនុស្សគ្រប់គ្នាអាចជោគជ័យនៅក្នុងអូតូមីអ្នកទាំងអស់គ្នាក៏ត្រូវតែដឹងឲ្យច្បាស់ផងដែរ 세 번째 why는 나는 왜 애터미 사업을 하는지에 대해서 정확하게 알고 시작을 하셔야 되는 거예요. ហើយហេតុអ្វីទី3នោះហេតុអ្វីបានជាខ្ញុំចាប់ផ្ដើមធ្វើជំនួយអូតូមីត្រូវតែដឹងឲ្យច្បាស់ពីមូលហេតុរបស់ខ្លួនឯង 자, 그다음 how는요. 어떻게 진행하면 될까 이 부분인데 오늘은 사업자분들만 계시기 때문에 why는 다음 시간에 하고요. 오늘 how 어떻게 사업을 진행하면 되는지에 대해서 제가 여러분들에게 말씀을 드리려고 합니다. ប៉ុន្តែដោយសារតែអ្នកទាំងអស់គ្នាថ្ងៃនេះគឺសុទ្ធតែជាអ្នកធ្វើជំនួយអូតូមីដូច្នេះហើយហេតុអ្វីគឺខ្ញុំនឹងជម្រាបនៅមេរៀនលើកក្រោយប៉ុន្តែនៅថ្ងៃនេះគឺខ្ញុំចង់ជម្រាបថាតើយើងគួរធ្វើដូចម្ដេចដើម្បីទទួលបានជោគជ័យនៅក្នុងជំនួយអូតូមីនឹងឯង 여러분들은 애터미 사업을 통해서 성공하는 삶을 살고 싶고 또 부자로 살고 싶고 누군가를 도와주고 싶어서 이 사업을 하시는 거 맞죠? អ្នកទាំងអស់គ្នាចង់ជោគជ័យនៅក្នុងអូតូមីដើម្បីអីដើម្បីជីវិតដែលមានតុល្យភាពដើម្បីជួយដល់មនុស្សជុំវិញខ្លួននិងដើម្បីជួយទៅដល់សង្គមជាតិត្រូវអត់ 네. 자, 그러면 어떻게 하면 될까요? 내가 어떻게 하면 애터미에서 성공할 수 있을까요? អញ្ចឹងចង់ដឹងថាតើយើងគួរធ្វើយ៉ាងម៉េចដើម្បីទទួលបានជោគជ័យនៅក្នុងអូតូមី 네, 어떻게 하면 성공한다 하는 거에 대해서 나는 정확하게 알고 있다. អញ្ចឹងអ្នកទាំងអស់គ្នាថាដឹងអ្នកដែលដឹងថាធ្វើដូចម្ដេចដើម្បីជោគជ័យក្នុងអូតូមីច្បាស់សូមលើកដៃដឹងអត់ 네, 여러분들의 파트너가 여러분들에게 물어봐요. 내가 어떻게 하면 애터미에서 성공할 수 있을까요? 내가 어떻게 하면 돼요?
라고 물어봤을 때 여러분들은 뭐라고 대답해 주실 건가요? ឧទាហរណ៍ថាបើសិនជាយើងមានដៃគូសួរថាតើខ្ញុំធ្វើដូចម្ដេចដើម្បីទទួលបានភាពជោគជ័យក្នុងអាតូមីតើអ្នកទាំងអស់គ្នាគួរតែឆ្លើយទៅពួកគាត់យ៉ាងម៉េចដែរ 말씀해 보실 분? មានអ្នកហ៊ានឆ្លើយបាទតោះ 네. ដើម្បីយើងធ្វើជាមួយទៅមានជោគជ័យយើងធ្វើតាម8ជាមាន8 គឺ성공의 발단계 하고 에코 체크리스트 진행하면 됩니다. 맞습니다. បាទត្រឹមត្រូវណាស់គឺយើងធ្វើ 대단합니다. តាម 박수를 ពី 보내주세요. ចំណុចធំៗហ្នឹងឯងបាទ 바로 이거예요. 성공의 8단계 순서대로 A코아를 실천하면 됩니다. បាទគឺយើងត្រូវតែធ្វើទៅតាមលំដាប់លំដោយនៃ8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យហើយត្រូវតែឆែកមើលខ្លួនឯងតាមរយៈការធ្វើឆែក8ចំណុចស្នូលទៅលើសមត្ថភាពខ្លួនឯងផងដែរ 초보자들은 성공하고 싶지만 어떻게 해야 될지 몰라서 깜깜한 안개 속을 헤매는 것과 똑같은 마음이에요. បាទអ្នកដែលចាប់ផ្ដើមដំបូងគឺគាត់ចង់ជោគជ័យណាស់ប៉ុន្តែគឺគាត់មិនដឹងថាតើធ្វើយ៉ាងម៉េចដើម្បីទទួលបានជោគជ័យគឺប្រៀបដូចតែគាត់កំពុងតែធ្វើដំណើរនៅក្នុងគេហៅថាអាប់ដ៏ខ្មៅងងឹតមួយដែលគាត់មិនអាចមើលទៅមុខឃើញនឹងឯង 그래서 자꾸 물어보죠. 내가 어떻게 하면 돼요? 나 어떻게 하면 성공할 수 있어요? 라고 물어보는데 어떤 사람은 세미나만 오세요. 이렇게 얘기하는 분이 있고요. ដូច្នេះហើយគាត់តែងតែសួរទៅ sponsor គាត់ថាតើធ្វើយ៉ាងម៉េចដើម្បីគាត់ទទួលបានជោគជ័យដែរប៉ុន្តែភាគច្រើនអ្នកខ្លះនិយាយថាសូមចូលរួមសិក្ខាសាលាទៅ 어떤 분은 사람만 많이 데려오면 돼. 이렇게 말하는 분도 있고요. អ្នកខ្លះថាសូមឲ្យរកមនុស្សថ្មីឲ្យបានច្រើនមក 어떤 분은 소비자만 많이 만들면 돼. 이렇게 얘기하는 분도 ហើយ 있어요. អ្នកខ្លះប្រាប់ថាបង្កើតអ្នកប្រើប្រាស់ឲ្យបានច្រើនទៅ 그렇게 얘기하면 초보자들은 도대체 어떻게 하라는 거야? 라고 정확하게 어떻게 해야 될지를 몰라서 우왕좌왕 헤매게 되는 거죠. ប៉ុន្តែនៅពេលដែលយើងឆ្លើយដូច្នោះវាមិនមែនជាការខុសទេប៉ុន្តែវាមិនមែនជាចម្លើយដ៏ជាក់លាក់មួយថាតើធ្វើយ៉ាងម៉េចវាមិនមែនជាវិធីលំអិតដែលក្នុងការបង្កើតអ្នកប្រើប្រាស់ឬក៏បង្កើតអតិថិជនថ្មីនឹងឯង 그래서 여러분들은 누가 물어보든지 또는 누구에게 물어보든지 똑같은 목소리를 내야 합니다. ដូច្នេះហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមាននៅចម្លើយតែមួយគត់ដូចគ្នាថានៅពេលដែលគេសួរក៏ដោយគឺត្រូវតែឆ្លើយនៅចម្លើយតែមួយគត់ 만일에 누군가가 내가 어떻게 하면 애텀에서 성공할 수 있을까요? 라고 물어봤을 때 대답은 성공의 8단계 순서대로 A코아를 실천하시면 됩니다. 라고 말씀을 해주셔야 된다는 គឺ 거죠. ចម្លើយតែមួយគត់ដែលអ្នកទាំងអស់គ្នាត្រូវតែឆ្លើយឲ្យដូចគ្នានោះបើសិនគេសួរថាតើធ្វើយ៉ាងម៉េចទើបទទួលបានភាពជោគជ័យនៅក្នុងអាតូមីសូមឲ្យឆ្លើយថាសូមធ្វើតាមលំដាប់លំដោយនៃ8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យដោយឆែកនៅសមត្ថភាពខ្លួនឯងតាមរយៈការធ្វើការឆែក8ចំណុចស្នូលផងដែរ 자, 어떻게 하면 된다고요? អញ្ចឹងអ្នកទាំងអស់គ្នាតើយើងធ្វើយ៉ាងម៉េចដើម្បីជោគជ័យក្នុងអាតូមី 네. 누구에게 물어보든 이분에게 물어봐도 저분에게 물어봐도 내가 어떻게 하면 성공할 수 있어요? 라고 물어봤을 때 모두가 똑같이 한 목소리로 성공의 8단계 순서대로 A코아를 실천하시면 성공합니다라고 말씀을 해주셔야 됩니다. 아시겠죠? បាទដាច់ខាតគឺត្រូវតែឆ្លើយឲ្យដូចគ្នាគឺយើងត្រូវធ្វើលំដាប់តាមលំដាប់ដោយ8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យដោយស្ទង់នៅសមត្ថភាពខ្លួនឯងតាមរយៈការធ្វើការឆែក8ចំណុចស្នូលផងដែរអញ្ចឹងអ្នកទាំងអស់គ្នាយល់ហើយនៅបាទ 네, 그래서 성공의 8단계는 뭐고 A코아는 뭐예요? 라고 물어보면 내가 설명을 해줄 수도 있지만 우리 애터미 홈페이지에 올라와 있는 영상 성공의 8단계와 A코아를 50번씩 시청하세요라고 안내를 해주시면 됩니다. អញ្ចឹងគាត់នឹងសួរទៀតណាអញ្ចឹងតើអ្វីគឺជា8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យហើយអ្វីគឺជាការឆែកនៅ8ចំណុចស្នូលសូមឲ្យអ្នកទាំងអស់គ្នាថាខ្ញុំក៏អាចបញ្យល់បានដែរប៉ុន្តែខ្លាចមានការខ្វះចន្លោះសូមឲ្យចូលទៅ website ចូលទៅគេហទំព័រ Atomy ដើម្បីឆែកមើលវីដេអូមួយវីដេអូឲ្យបាន50ដងឡើងទៅផងដែរ 자, 저는 지금부터 성공의 8단계에 대해서 여러분들에게 설명을 드리도록 하겠습니다. ប៉ុន្តែថ្ងៃនេះក៏ខ្ញុំសូមលម្អិតជូនអ្នកទាំងអស់គ្នាផងដែរពាក់ព័ន្ធជាមួយនឹង8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យ 성공의 8단계는 바로 효과적인 사업 진행 방법이에요. បាទ
ប្របីជំហានឆ្ពោះទៅកាន់ភាពជោគជ័យគឺវិធីសាស្ត្រមួយដែលទទួលបានលទ្ធផលក៏ដូចជាមានឥទ្ធិពលទៅលើភាពជោគជ័យនៅក្នុងការធ្វើចំនួនមួយនេះផងដែរ 자, 이 1번부터 8번까지 순서대로 진행을 하셔야 된다는 거죠. ដូច្នេះហើយអ្នកទាំងគ្នាកុំភ្លេចថាការធ្វើ8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យដាច់ខាតត្រូវតែធ្វើទៅតាមលំដាប់លំដោយដែលគេបានកំណត់ទុកនឹងឯង 자, 우리 다 같이 한번 해볼까요? 제가 1 하면 여러분들이 말씀하시는 겁니다. 1. បាទអញ្ចឹងបើយើងអ្នកទាំងអស់គ្នាចាំនិយាយទាំងអស់គ្នាឲ្យស្រុះគ្នានៅពេលដែលខ្ញុំនិយាយថា1សូមឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមនិយាយពាក្យថា1ហ្នឹងពាក្យនៅលើនេះឲ្យបានស្រុះគ្នាផងដែរបានអត់បាទ1 네, 2. 2 3. 4. 5. 6번 7번 8 네, 잘하셨습니다. បាទ 네, ពិតជាអស្ចារ្យមែនទែនបាទ 자, 이걸 순서대로 하셔야 된다라는 걸 기억하시면 좋겠습니다. ដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវតែចាំថាត្រូវតែធ្វើទៅតាមលំដាប់លំដោយ 저는 1번과 2번은 안 할 거고요. 3번부터 할래요. 하시면 안 돼요. បាទអ្នកទាំងអស់គ្នាកុំគិតថាខ្ញុំអត់ធ្វើទី1ទី2ទេខ្ញុំសូមធ្វើចាប់ពីលំដាប់ទី3ទៅគឺអត់បានទេ 1번과 2번을 하지 않고 3번부터 시작하면 거절을 당했을 때 쉽게 좌절하게 되고 어려움이 생겼을 때 내가 이 사업을 포기하게 됩니다. មានថាបើសិនជាអ្នកទាំងអស់គ្នាមិនចាប់ផ្ដើមពីចំណុចទី1និងទី2ហើយចាប់ផ្ដើមពីចំណុចទី3ទៅនោះអ្នកទាំងអស់គ្នានឹងងាយនៅក្នុងការចោះចាញ់ងាយនៅក្នុងការបោះបង់ពេលដែលអ្នកទាំងគ្នាជួបឧបសគ្គណាមួយ 그래서 여러분들은 반드시 1번부터 먼저 해야 해요. 자, 1번 첫 번째 꿈과 목표 설정에 대해서 말씀을 드릴게요. បាទដូច្នេះហើយត្រូវតែចាប់ផ្ដើមពីចំណុចទី1តាមលំដាប់លំដោយហើយដូច្នេះខ្ញុំសូមជម្រាបអំពីការកំណត់គោលដៅនិងក្តីសុបិនផងដែរ 자, 왜 꿈이라고 하지 않고 꿈과 목표 설정이라고 했을까? ហេតុអ្វីបានគេនិយាយថាកំណត់ក្តីសុបិនតាមមុខទៅគេមិននិយាយថាកំណត់ក្តីសុបិនតាមមុខទៅគេចាំបាច់និយាយថាកំណត់ក្តីសុបិននិងគោលដៅធ្វើអី 제가 애터미 사업을 하기 전에도 꿈을 꾸었습니다. ដាច់ជាក់ស្ដែងសំបីតែខ្ញុំផ្ទាល់គឺមុននឹងខ្ញុំធ្វើជាមួយតូមីក៏ខ្ញុំមានក្តីសុបិនរបស់ខ្ញុំផងដែរ 월 1,000만 원 벌고 싶었고 부자가 되고 싶었고 성공하고 싶어서 늘 꿈을 꿨어요. គឺខ្ញុំតែងតែមានក្តីសុបិនថាចង់ទទួលបានចំណូលយ៉ាងហោចណាស់ក្នុងមួយខែ$10,000ឡើងទៅចង់ខ្លាចជាអ្នកមានចង់មានជីវិតដែលល្អប្រសើរក្នុងសង្គមផងដែរ 그런데 제가 꾼 꿈이 이루어진 적이 없습니다. ប៉ុន្តែខ្ញុំមិនដែលទទួលបានសម្រេចនៅក្នុងក្តីសុបិនដែលខ្ញុំមានកន្លងមកពេលដែលខ្ញុំមុននឹងជួបអាតូមីនោះឡើយ 그 이유를 애터미를 하면서 알았어요. ហើយមូលហេតុដែលខ្ញុំមិនអាចទទួលបានការសម្រេចក្តីសុបិននោះគឺខ្ញុំបានដឹងច្បាស់នៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើជាមួយអាតូមី 제가 꿈만 꾸었던 거예요. គឺខ្ញុំគ្រាន់តែមានក្តីសុបិន 목표 설정 없이 꿈만 꾸는 건 그냥 꿈에 불과해요. បាទការដែលមានក្តីសុបិនអ្នកណាក៏មានដែរប៉ុន្តែបើសិនជាការមានក្តីសុបិនដោយមិនបានកំណត់គោលដៅគឺក្តីសុបិនវាគ្រាន់តែជាការយល់សប្តិឬក៏ការសម័យតែមួយតែប៉ុណ្ណោះ 내가 꿈꾸는 것을 이루려면 반드시 목표 설정이 함께 따라가야 합니다. ដាច់ខាតបើសិនជាយើងមានក្តីសុបិនត្រូវតែមានបញ្ចូលនៅគោលដៅហើយគោលដៅនោះត្រូវតែយើងកំណត់ឲ្យបានជាក់លាក់ផងដែរ 근데 만일에 꿈이 뭔지를 적으세요 했더라면 저는 쉽게 잘 못 적었을 거예요. បាទបើសិនជាគេសួរថាតើក្តីសុបិនរបស់អ្នកយ៉ាងម៉េចដែរប្រហែលជាយើងពិបាកនៅក្នុងការសរសេរឲ្យងាយណាស់ 왜냐하면 제 꿈이 빚 갚고 싶다, 성공하고 싶다, 돈 많이 벌고 싶다, 부자가 되고 싶다 이거였거든요. ព្រោះថានៅពេលនោះគឺបើសិនជាគេឲ្យខ្ញុំសរសេរថាក្តីសុបិនគឺជាអ្វីខ្ញុំចង់សងលុយគេឲ្យអស់ខ្ញុំចង់ខ្លាចជាអ្នកមានខ្ញុំចង់បានលុយក្នុងមួយខែប្រហែលខ្ញុំចង់រស់នៅក្នុងផ្ទះដូចម្ដេចហ្នឹងគឺវាមានការស្មុគស្មាញមែនទែន 그런데 애터미에서 여러분들의 최종 목표 꿈은요 바로 균형 잡힌 삶이에요. ប៉ុន្តែនៅក្នុងអាតូមីបានបង្រៀនឲ្យពួកយើងស្គាល់ច្បាស់យ៉ាងងាយថាក្តីសុបិនរបស់ពួកយើងគឺជាជីវិតដែលមានតុល្យភាពនឹងឯង 잘 살고 사랑하며 배우고
공헌하는 삶. បាទគឺក្តីសុបិនដែលមានជីវិតដែលមានតុល្យភាពនោះគឺជាជីវិតដែលមានភាពសម្បូរសប្បាយមានក្តីស្រឡាញ់មានការរៀនសូត្រនិងមានការចែករំលែកទៅដល់មនុស្សជុំវិញខ្លួននឹងឯង 바로 여러분들의 인생 시나리오를 작성하면서 여러분들의 꿈을 다시 한번 재정립하셔야 되는 거예요. គឺការដែលយើងកំណត់គោលដៅនិងក្តីសុបិនក្នុងអាតូមីគឺការសរសេរសៀវភៅនីតិកថាជីវិតដែលយើងសរសេរតាមចំណុចឲ្យបានលម្អិតនឹងឯង 그런데 여러분들의 그 인생 시나리오를 작성하시려면 반드시 목표 설정이 있어야 해요. ប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នាសរសេរនៅនីតិកថាជីវិតគឺយើងនឹងមានគេហៅថាគ្រោងមួយទៀតឲ្យយើងសរសេរនៅការកំណត់គោលដៅទៅតាមលំដាប់លំដោយផងដែរ 여러분들의 꿈은 여러분들이 그리는 여러분들의 인생 시나리오가 되는 거고요. 여러분들의 목표 설정은 내가 몇 년도 몇 월에 어떤 직급에 도달하고 얼마를 벌겠다라고 하는 구체적인 목표 설정을 통해서 인생 시나리오를 작성하셔야 되는 거예요. មានថានៅក្នុងសភៅនីតិកថាជីវិតគឺនឹងបង្រៀនឲ្យអ្នកទាំងអស់គ្នាស្គាល់អំពីថាអ្វីដែលជាជីវិតមានតុល្យភាពដែលយើងសរសេរនៅក្នុងក្តីសុបិននីមួយៗរីឯការកំណត់គោលដៅនៅក្នុងសភៅនីតិកថាជីវិតរបស់អ្នកទាំងអស់គ្នាគឺជាការបង្រៀនឲ្យអ្នកទាំងអស់គ្នាចេះកំណត់ដែនកំណត់ថានៅពេលណាឆ្នាំណាថ្ងៃណាខែណាយើងចង់បានអ្វីយើងទទួលបានអ្វីយើងរស់នៅក្នុងជីវិតបែបណាហ្នឹងទៅតាមពេលវេលាដែលយើងបានកំណត់នឹងឯង 자, 그런데 이런 정확한 목표 설정 없이 열심히 하면 내가 임페리얼 갈 거야 라고 사업을 하시는 분들이 의외로 많아요. ជាក់ស្ដែងគឺអ្នកខ្លះគឺគាត់អត់មានការកំណត់គោលដៅទេគាត់តែងតែស្រែកខ្លាំងថាខ្ញុំនឹងខិតខំឲ្យអស់ពីលទ្ធភាពដើម្បីក្លាយជា Imperial Master គឺគាត់មានការតាំងចិត្តច្រើនក៏ពិតមែន 목표 설정 없이 정확한 꿈을 그리지 않고 목표 설정 없이 열심히 하는 건요. 한심이가 10개 모인 게 열심이래요. បាទគឺនៅពេលដែលយើងមានគ្មានការកំណត់គោលដៅឲ្យគ្រាន់តែនិយាយថានឹងខំឲ្យអស់ពីលទ្ធភាពហ្នឹងគឺខំអស់ពីលទ្ធភាពរបស់អ្នកទាំងអស់គ្នានឹងប្រហែលជាធ្វើទៅតាមអារម្មណ៍ជាក់ជាមិនខាន 그러니까 한심이가 10개 모여서 시간만 보내고 있는 거죠. 그러니까 결과가 나오질 않아. មានថាការខិតខំប្រឹងប្រែងអស់ពីលទ្ធភាពហ្នឹងគឺធ្វើទៅតាមអារម្មណ៍ធ្វើទៅតាមយថាកម្មដូច្នេះហើយអ្វីដែលទទួលបានលទ្ធផលហ្នឹងគឺវាគ្មានអ្វីដែលលើសពីការងារដែលយើងធ្វើធម្មតាទូទៅ 내가 제대로 하고 있는지를 점검할 필요가 있어요. ដូច្នេះហើយដាច់ខាតយើងត្រូវតែធ្វើការពិនិត្យឡើងវិញថាតើយើងកំពុងតែធ្វើការងារនេះប្រកបដោយប្រសិទ្ធភាពហើយឬនៅ 그래서 우리가 한 달에 한 번 하는 석세스 아카데미에서 여러분들의 균형 잡힌 삶에 대한 인생 시나리오를 반드시 작성하셔야 돼요. ដូច្នេះហើយអ្នកទាំងអស់គ្នាដាច់ខាតយ៉ាងហោចណាស់ក្នុងមួយខែអ្នកទាំងអស់គ្នាត្រូវតែធ្វើការសរសេរនីតិកថាជីវិតរបស់អ្នកទាំងអស់គ្នាជាមួយនឹងគោលដៅរបស់អ្នកទាំងអស់គ្នាឲ្យបានឡើងវិញសារជាថ្មីរៀងរាល់ខែដោយនៅក្នុងកម្មវិធីសិក្ខាសាលាអំពីភាពជោគជ័យ 자, ផងដែរ 그런데 그 인생 시나리오를 작성하려면 반드시 여러분들의 목표 설정을 통해서 인생 시나리오가 작성되어져야 된다는 거죠. ហើយនៅពេលដែលអ្នកទាំងអស់គ្នាសរសេរនៅនីតិកថាជីវិតសូមឲ្យអ្នកទាំងអស់គ្នាត្រូវតែកំណត់គោលដៅនៃជីវិតគេហៅថាការសរសេរក្តីសុបិនរបស់យើងតាមរយៈការកំណត់គោលដៅដ៏ជាក់លាក់របស់យើងនឹងឯង 자, 이 꿈과 목표 설정은 여러분들이 성공을 결정짓는 데 있어서 80% 이상을 차지합니다. បាទមានន័យថាភាពជោគជ័យរបស់អ្នកទាំងអស់គ្នា80% គឺបានទទួលបានពីការកំណត់គោលដៅនិងការកំណត់ក្តីសុបិនដ៏ជាក់លាក់របស់អ្នកទាំងអស់គ្នានឹងឯង 왜냐하면 꿈과 목표가 있는 사람은 지치지 않아요. ព្រោះថាអ្នកដែលមានក្តីសុបិននិងមានគោលដៅជាក់លាក់គាត់មិនមានការអស់កម្លាំងនៅក្នុងការធ្វើការងារនោះឡើយ 그리고 좌절을 하더라도 다시 일어설 수 있는 힘이 생겨요. ទោះបីជាគាត់មានការជួបប្រទះនឹងឧបសគ្គដួលចុះក៏ដោយប៉ុន្តែក៏គាត់នៅតែមានកម្លាំងក្រោកឡើងវិញនៅក្នុងការធ្វើដំណើរឆ្ពោះទៅកាន់គោលដៅរបស់គាត់នឹងឯង 그리고 절대 포기하지 않아요. ហើយដាច់ខាតគឺគាត់មិនចោះចាញ់ហើយមិនបោះបង់នៅការងារនេះឡើយ 그런데 이 꿈과 목표 설정 없이 돈 벌려고 온 사람은 조금만 일을 하다가 어려움이 생기면 쉽게 포기해 버리는 거죠. ប៉ុន្តែភាគច្រើនបើសិនជាគាត់អត់មានគោលដៅអត់មានក្តីសុបិនទេគាត់គ្រាន់តែថាមកដើម្បីរកលុយឲ្យបានមករស់គឺប្រហែលជាជួបបញ្ហាតិចតួចគឺគាត់ឈប់មកហើយ 자, 이 1단계 꿈과 목표 설정이 되었다면 그다음 두 번째 네, 이건 제가 다 설명을 드린 겁니다. 예, 정확한 목표 설정을 해야 된다라는 거. 예, 좀 그냥 띄워만 주시고요.
네, 두 번째 결단과 결의를 해야 돼요. បាទនៅពេលដែលយើងបានកំណត់គោលដៅនិងកំណត់ក្តីសុបិនបានជាក់លាក់ហើយទី2ដាច់ខាតត្រូវតែមានការបដិញ្ញាចិត្តឲ្យបានខ្ពង់ខ្ពស់ផងដែរ 사람은 굉장히 나약해요. ព្រោះថាមនុស្សយើងគឺមានភាពទន់ខ្សោយមែនទែន 조그마한 어려움에도 흔들려요. ព្រោះថាគ្រាន់តែមានបញ្ហាតិចតួចគឺធ្វើឲ្យចិត្តរបស់គាត់មានការរង្គោះរង្គើហើយ 내가 꿈이 있지만 어려움에 부딪히면 쉽게 좌절해요. ទោះបីបើសិនជាយើងមានក្តីសុបិនហើយបើសិនយើងគ្មានការតាំងចិត្តនោះទេគឺយើងងាយនៅក្នុងការបោះបង់ការងារនោះផងដែរ 그래서 매일매일 결단, 결의를 해야 돼요. ដូច្នេះហើយជារៀងរាល់ថ្ងៃនៅពេលដែលយើងក្រោកពីគេងឡើងត្រូវតែចាប់ផ្ដើមជាមួយនឹងពេលព្រឹកដែលមានការបដិញ្ញាចិត្តនឹងផងដែរ 무엇에 대한 결의와 결단이냐 하면요. 바로 첫 번째, 난 주도적으로 살겠다는 것에 대한 결단과 결의를 하셔야 សួរថា 합니다. តើយើងគួរតែបដិញ្ញាចិត្តនៅលើចំណុចណាទី1ត្រូវតែបដិញ្ញាចិត្តថាយើងគឺជាម្ចាស់គឺជាអ្នកដឹកនាំជីវិតដោយខ្លួនឯង 주도적이지 못한 사람은 굉장히 의존적이에요. បើសិនជាយើងអ្នកទាំងអស់គ្នាមិនមានការបដិញ្ញាចិត្តថាយើងគឺជាម្ចាស់នៃជីវិតរបស់ខ្លួនឯងនោះទេយើងតែងតែមានការរំពឹងទៅលើអ្នកដទៃគ្រប់កិច្ចការទាំងអស់ 만일에 지금까지 내가 살아왔던 내 삶이 누군가에게 기대고 바라는 의존적인 삶을 살았다면 지금부터는 내 삶을 내가 주도해서 주도적인 삶을 살 거야라는 결단과 결의를 하셔야 합니다. បើសិនជាកន្លងមករហូតមកដល់ពេលនេះអ្នកទាំងអស់គ្នានៅតែមានក្តីរំពឹងចំពោះអ្នកណាម្នាក់នោះសូមឲ្យចាប់ពីថ្ងៃនេះតទៅសូមឲ្យអ្នកទាំងអស់គ្នាគិតថាជីវិតរបស់អ្នកទាំងអស់គ្នាគឺស្ថិតនៅក្នុងកណ្ដាប់ដៃអ្នកទាំងអស់គ្នាដូច្នេះហើយសូមឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមនៅការដឹកនាំជីវិតដោយខ្លួនឯងដោយគ្មានការរំពឹងចំពោះបុគ្គលណាម្នាក់ហ្នឹងឯង 내 인생은 내 거야. 내가 선택한 애터미에서 나는 반드시 성공하고 말 거야라는 이런 결단, 결의를 매일매일 하셔야 되는 거죠. មានថាទោះបីជាមានគេថាឲ្យយ៉ាងណាក៏ដោយអ្នកទាំងអស់គ្នាត្រូវតែមានការបដិញ្ញាចិត្តថាជីវិតរបស់អ្នកទាំងអស់គ្នាគឺអ្នកទាំងអស់គ្នាគឺជាអ្នកគ្រប់គ្រងដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវតែជាអ្នកដែលរស់នៅក្នុងជីវិតដែលមានភាពជោគជ័យតាមរយៈការធ្វើជាមួយអាតូមីនឹងឯង 누가 뭐라고 해도 설사 가족이 반대한다 하더라도 나는 애터미 안에서 반드시 성공을 해낼 거야 라는 결단과 결의를 하셔야 합니다. ត្រូវតែបដិញ្ញាចិត្តឲ្យបានយ៉ាងមុតមមថាទោះបីជាគ្រួសាររបស់យើងបដិសេធឬក៏មិនគ្រប់គ្រងនៅក្នុងការធ្វើចំនួនអាតូមីរបស់យើងក៏ដោយប៉ុន្តែដោយសារតែជីវិតនេះគឺជាជីវិតរបស់យើងដូច្នេះយើងត្រូវតែជោគជ័យនៅក្នុងចំនួនមួយនេះឲ្យពួកគាត់បានឃើញច្បាស់ផងដែរ 주도적인 삶을 사는 사람은 내 삶에 대한 책임도 나에게 있다라고 믿고 내 삶을 주도해 나가는 사람이에요. អ្នកដែលមានការបដិញ្ញាចិត្តថាជាអ្នកដឹកនាំជីវិតដោយខ្លួនឯងគឺរាល់រឿងរ៉ាវដែលកើតឡើងចំពោះជីវិតរបស់គាត់គឺគាត់តែងតែមានការទទួលខុសត្រូវដោយខ្លួនឯងដោយមិនទម្លាក់កំហុសដោយមិនរំពឹងទៅលើអ្នកដទៃសំបីតែបន្តិច 주도적인 삶을 사는 사람은 누군가가 대신 해주겠지, 스폰서가 하겠지, 파트너가 하겠지라고 하면서 누군가에게 의존하지 않아요. អ្នកដែលមានការដឹកនាំជីវិតដោយខ្លួនឯងគឺមិនមែនគិតថាsponsor គាត់នឹងជួយដៃគូនឹងចូលរួមគឺគាត់មិនគិតដូច្នេះទេគឺគាត់តែងតែជាអ្នកដែលដឹកនាំមុខគេជានិច្ច 두 번째 결단과 결의는 바로 나는 긍정적인 삶을 살 거야라는 것에 대한 결단과 결의를 하셔야 합니다. ទី2ចំណុចដែលយើងត្រូវតែបដិញ្ញាចិត្តរៀងរាល់ថ្ងៃជាប្រចាំនោះគឺដាច់ខាតត្រូវតែរស់នៅក្នុងជីវិតដែលមានភាពវិជ្ជមានជានិច្ច 사람은요 원래 부정적이에요. មនុស្សយើងគឺកើតមកជាមួយនឹងធម្មជាតិដែលមានផ្នត់គំនិតផ្ទេរទៅខាងផ្នែកអវិជ្ជមាន 왜냐하면 안전하기 때문이죠. 나를 지키기 위한. ព្រោះថាមនុស្សយើងតែងតែគិតអវិជ្ជមាននឹងដើម្បីការពារខ្លួនឯង 그래서 뇌는 부정적으로 생각하고 판단할 수밖에 없어요. ដូច្នេះហើយភាគច្រើនខួរក្បាលរបស់មនុស្សគឺចាប់ផ្ដើមពីផ្នត់គំនិតដែលគិតអវិជ្ជមានចំពោះរឿងគ្រប់យ៉ាង 근데 이걸 내가 긍정으로 바꿔야 합니다. ប៉ុន្តែនៅពេលដែលមានគំនិតអវិជ្ជមានចំពោះរឿងអ្វីក៏ដោយសូមឲ្យអ្នកទាំងគ្នាមានទម្លាប់បំបែពីគេហៅថាគំនិតអវិជ្ជមានហ្នឹងទៅជាបញ្ហាវិជ្ជមានវិញគឺជារឿងមួយដែលយើងអាចយកឈ្នះទៅលើការបញ្ជារបស់ខួរក្បាលបាន 자, 이 긍정과 부정을 한번 살펴볼게요. បាទអញ្ចឹងយើងចូលត្រួតពិនិត្យអវិជ្ជមាននិងវិជ្ជមានជាមួយគ្នា 부정적인 생각을 하는 사람은 저런다고 성공하겠어?
បើសិនជាអ្នកគិតអវិជ្ជមានធ្វើអញ្ចឹងអាចជោគជ័យបានដែរ 진짜 내가 여기서 성공할 수 있을까? ហើយតែអ្នកដែលគិតអវិជ្ជមានហ្នឹងតែគិតថាដូចខ្ញុំហ្នឹងអាចជោគជ័យបានដែរ 위에 있는 사람만 좋은 일 시켜주는 거 아닐까? ដូចធ្វើអញ្ចឹងទៅមិនតែអ្នកខាងលើទេដែលបានប្រយោជន៍ខ្ញុំប្រហែលជាអត់បានអីទេ 내가 희생되어지는 건 아닐까? ខ្ញុំប្រហែលជាកំពុងតែដើរផ្លូវខុសហើយ 이 제품이 진짜 좋은 게 맞을까? ហើយគាត់តែងតែសង្ស័យថាផលិតផលហ្នឹងល្អដូចគេនិយាយមែនអត់ 이렇게 끊임없이 부정적으로 의심해요. គឺគាត់តែងតែមានការសង្ស័យជាប្រចាំ 왜냐하면 나를 지키기 위해서죠. ព្រោះអីដើម្បីការពារខ្លួនឯងកុំឲ្យធ្លាក់ទៅក្នុងគេហៅថាហានិភ័យអីមួយហ្នឹងឯង 근데 여러분 애터미는 이미 검증이 끝난 회사예요. ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចាំថាអាតូមីគឺជាក្រុមហ៊ុនមួយដែលមានភ័ស្តុតាងច្បាស់លាស់ពាក់ព័ន្ធជាមួយនឹងចំណុចល្អទាំងអស់ដែលបានលាតត្រដាងលើទីផ្សារផងដែរ 여러분들에게 돈을 요구하고 뭔가 투자금을 요구하는 그런 곳에서는 그 생각을 하는 게 맞지만 애터미는 아무것도 없어요. 그게 없어요. បើសិនជាកន្លែងឬក៏ក្រុមហ៊ុនដែលទាមទារឲ្យអ្នកទាំងគ្នាបង់លុយមុនឬក៏ទិញជាកញ្ចប់ឬក៏ចោះឈ្មោះបង់លុយអីហ្នឹងគឺអ្នកទាំងគ្នាអាចគិតដូច្នេះបានប៉ុន្តែអាតូមីអត់មានលក្ខខណ្ឌទាមទារដូច្នេះមុនទេដូច្នេះហើយអ្នកទាំងគ្នាមិនបាច់បារម្ភរឿងថាអាតូមីនឹងបោកអ្នកទាំងគ្នាឡើយ 누구나 애터미 안에서 내가 시간을 보내고 이 시스템 안에 들어온다면 성공할 수밖에 없도록 만들어 놨는데도 내가 예전에 했던 그 부정의 경험 때문에 여전히 애터미 안에서도 이 생각에 사로잡혀 있는 거예요. ដោយទោះបីជានៅក្នុងអាតូមីបានបង្កើតប្រព័ន្ធជោគជ័យដ៏ល្អឥតខ្ចោះសម្រាប់មនុស្សគ្រប់គ្នាឲ្យជោគជ័យដូចគ្នាក៏ដោយប៉ុន្តែដោយសារតែសំណៅផ្នត់គំនិតចាស់ដែលយើងធ្លាប់ជួបរឿងអាក្រក់កន្លងមកធ្លាប់ជួបភាពគេហៅថាបរាជ័យនឹងការបោកប្រាស់កន្លងមកធ្វើឲ្យផ្នត់គំនិតរបស់យើងនឹងអាសំណៅចាស់ហ្នឹងគឺស្ថិតនៅក្នុងខ្លួនរបស់យើងទោះបីជាយើងនៅក្នុងប្រព័ន្ធអស្ចារ្យក៏ដោយ 그래서 아니야. 애터미는 달라. 애터미 제품은 정말 좋아. 애터미 안에서는 나도 성공할 수 있어. 이런 긍정적인 생각을 늘 매일매일 결단과 결의를 통해서 하셔야 합니다. ដូច្នេះហើយនៅពេលដែលអ្នកទាំងអស់គ្នាលិចឡើងនៅផ្នត់គំនិតអវិជ្ជមានណាមួយត្រូវតែបង្វែរវាថាមិនមែនទេអាតូមីគឺមិនបានបោកទេដោយសារអាតូមីមិនបានទាលុយមុនហើយផលិតផលអាតូមីពិតជាល្អដូចគេនិយាយមែនព្រោះយើងបានប្រើទៅមានប្រសិទ្ធភាពហើយដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវតែមានការបដិញ្ញាចិត្តជាប្រចាំនៅពេលដែលមានគំនិតអវិជ្ជមានកើតឡើងត្រូវតែបង្កើតគំនិតវិជ្ជមានឡើងភ្លាមៗផងដែរដើម្បីលុបបំបាត់ផ្នត់គំនិតអវិជ្ជមាននោះ 이건 세뇌가 아니고요. 객관적인 증거에 의해서 누구나가 성공할 수밖에 없는 회사이기 때문에 나도 할 수 있어. 이런 자신감을 여러분들 스스로에게 불어넣어 줘야 된다는 거죠. ហើយវាមិនមែនជារឿងដែលគេហៅថាបំផោងការប៉ុណ្ណោះទេប៉ុន្តែវាគឺជាភ័ស្តុតាងដែលអ្នកទាំងគ្នាបានឃើញនិងបានឮដោយផ្ទាល់ផងដែរដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវតែយកចំណុចវិជ្ជមានទាំងអស់យកមកដាក់ក្នុងខ្លួនអ្នកទាំងអស់គ្នាហើយមានភាពជឿជាក់លើខ្លួនឯងថាគ្រប់គ្នាអាចទទួលបានជោគជ័យតាមរយៈអាតូមីហើយយើងក៏អាចទទួលបានជោគជ័យបានតាមរយៈអាតូមីដូចគ្នាផងដែរ 만일에 그럼에도 불구하고 이게 잘 안 된다라고 한다면 여러분들은 애터미에 대해서 다시 제대로 공부하셔야 돼요. បើសិនជាអ្នកទាំងអស់គ្នាមានការបដិញ្ញាចិត្តអញ្ចឹងហើយប៉ុន្តែនៅតែមានការសង្ស័យច្រើនទៀតសូមឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមពីថ្នាក់មត្តេយ្យនៃសាលាអាតូមីឡើងវិញគឺសិក្សាតាំងពីគ្រឹះដំបូងពាក់ព័ន្ធជាមួយនឹងអាតូមីទាំងអស់ឲ្យបានច្បាស់ឡើងវិញ 세 번째 결단 결의는 바로 나는 어떤 대가 지불도 하겠다라는 것에 대한 결단과 결의를 하셔야 해요. ហើយទី3ដាច់ខាតយើងត្រូវតែបដិញ្ញាថានៅពេលដែលយើងចូលរួមនៅក្នុងជំនួយអាតូមីដាច់ខាតយើងនឹងត្រូវលះបង់អ្វីមួយដែលយើងមិនចង់លះបង់ក៏ថាបានដូចជាការយើងចូលចិត្តមើលទូរទស្សន៍ឬក៏ចំណាយពេលក្នុងការកំសាន្តអីមួយអញ្ចឹង 자, 이 대가 지불이라는 건 뭔가 큰 걸 대가로 지불하라라는 얘기가 아니에요. តែពិតទៅការលះបង់អ្វីមួយដែលដើម្បីចូលរួមក្នុងការធ្វើជំនួយអាតូមីមិនមែនជាការលះបង់ទ្រព្យសម្បត្តិឬក៏ផ្ទះសម្បែងឯនោះទេ 애터미 사업에 대한 집중하고 몰입하는 그 시간에 대한 거예요. គឺចង់និយាយថាការលះបង់ការពេលវេលាដើម្បីធ្វើអ្វីផ្សេងៗដែលយើងធ្លាប់ធ្វើកន្លងមកហ្នឹងដើម្បីចំណាយពេលវេលាទាំងនោះដើម្បីផ្ដោតនៅក្នុងការធ្វើជំនួយអាតូមីនឹងឯង 나는 하루에 얼마만큼의 시간을 애터미에 집중할 것인지
그걸 여러분들이 결정하고 그 부분에 대한 대가 지불을 해야 하는 거예요. បាទមានន័យថាអ្នកទាំងអស់គ្នាត្រូវតែបដិញ្ញាចិត្តថាយើងនឹងលះបង់ពេលវេលាប្រមាណម៉ោងក្នុងមួយថ្ងៃដើម្បីផ្ដោតក្នុងការធ្វើជំនួយអាតូមី 많은 분들이 애터미 사업을 하면서 애터미에서 성공하겠다라고 하면서 너무 내 시간을 다른 곳에다가 허비를 해요. អ្នកខ្លះគាត់គិតថាខ្ញុំនឹងធ្វើអាតូមី 100% ហើយខ្ញុំនឹងជោគជ័យក្នុងអាតូមីប៉ុន្តែជាក់ស្ដែងការអនុវត្តរបស់គាត់ពេលវេលាមួយចំនួនធំរបស់គាត់គឺគាត់យកទៅចំណាយទៅលើការផ្ដោតក្នុងការធ្វើការងារផ្សេង 여러분 결과는 집중할 때 나타나요. អ្នកទាំងអស់គ្នាសម្រាប់លទ្ធផលទាំងអស់គឺវានឹងបង្ហាញចេញនៅពេលដែលអ្នកទាំងអស់គ្នាមានការផ្ដោតយ៉ាងច្បាស់ទៅលើការងារណាមួយ 여러분들이 정하셔야 돼요. 나는 하루에 3시간 아니면 5시간 아니면 10시간 12시간 내가 이 시간만큼은 애터미에만 집중하겠다. 애터미만 생각하겠다라는 결단과 결의가 필요합니다. ដូច្នេះអ្នកទាំងអស់គ្នាត្រូវតែមានការបដិញ្ញាចិត្តថាតើមួយថ្ងៃអ្នកទាំងអស់គ្នានឹងផ្ដោតជាមួយអាតូមី 3 ម៉ោង 5 ម៉ោង 8 ម៉ោង 10 ម៉ោងឬ 12 ម៉ោងនៅពេលនោះហើយគឺអ្នកទាំងអស់គ្នានឹងឃើញលទ្ធផលដែលតាមទទួលបានតាមរយៈការផ្ដោតមួយនេះ 그런데 어떤 분은요, 저는 미친 듯이 애터미를 하고 있어요라고 말하면서 집안일 하느라 바쁘고 시댁 챙기느라 바쁘고 친척 챙기느라 바쁘고 아이 챙기느라 바쁘고 모임 하느라고 바쁘고 여행 다니느라 바쁘고 그렇게 시간을 다 허비해 버려요. អ្នកខ្លះគាត់ថាខ្ញុំកំពុងតែធ្វើជាមួយនឹងអាតូមីហើយប៉ុន្តែហេតុអីអត់ជោគជ័យប៉ុន្តែតាមពិតទៅមើលទៅការសកម្មភាពរបស់គាត់ប្រចាំថ្ងៃគាត់ឡាយទៅដើរលេងជាមួយប្តីរបស់គាត់ឡាយទៅដើរលេងជាមួយក្រុមគ្រួសាររបស់គាត់ឡាយទៅយកចិត្តម្ដាយក្មេកយកចិត្តឪពុកក្មេកយកចិត្តកូនយកចិត្តចៅពេលវេលាទាំងនោះមិនមែនជាការផ្ដោតជាមួយអាតូមីទេនេះហើយគឺជាការដែលខ្ញុំថាការលះបង់នៅក្នុងការធ្វើជាមួយអាតូមីនេះគឺការលះបង់ពេលវេលាដើម្បីផ្ដោតជាមួយនឹងអាតូមីនឹងឯង 짧은 시간이어도 집중할 수 있는 시간이 필요합니다. បាទទោះបីជាអ្នកទាំងអស់គ្នាកំណត់គេហៅថាការផ្ដោតជាមួយអាតូមីក្នុងរយៈពេលខ្លីយ៉ាងណាក៏ដោយប៉ុន្តែសូមឲ្យយើងផ្ដោតដោយមិនមានផលរំខានឬការចំណាយពេលវេលាទៅលើការងារផ្សេងនៅក្នុងកំឡុងពេលដែលយើងកំណត់នឹងឯង 저는 애터미를 하기 전에 정말 다양한 많은 일들을 했어요. ជាក់ស្ដែងសម្រាប់ខ្ញុំផ្ទាល់មុននឹងចាប់ផ្ដើមអាតូមីគឺខ្ញុំធ្វើការងារច្រើនមុខមែនទែន 제 자본을 투자해서 옷가게도 하고 말아먹고 죽가게도 하고 말아먹고 문고점 하고 말아먹고 ខ្ញុំបានប្រើលុយរបស់ខ្លួនឯងបើកហាងកៅអៅផងហាងសភៅផងហាងលក់គ្រឿងទេសផងប៉ុន្តែអ្វីដែលខ្ញុំទទួលបានគឺការអស់ដើមទុនទៅវិញនឹងឯង 그리고 책 세일도 했고 보험 영업도 했어요. ហើយខ្ញុំក៏ធ្លាប់ធ្វើជាអ្នកគេហៅថាចែកធ្វើជាគេហៅថាផ្នែកធ្វើទីផ្សារផ្នែកលក់សិភៅដោយផ្ទាល់ខ្លួនហើយក៏ធ្វើជាអ្នកលក់នៅធានារ៉ាប់រងផងដែរ 그런데 그냥 저냥 한 게 아니고요. 정말 열심히 살면서 일을 했어요. ហើយនៅពេលដែលខ្ញុំធ្វើការងារទាំងនោះនឹងបើកហាងខ្លួនឯងមិនមែនគាត់ធ្វើឲ្យហើយពីដៃទេគឺខ្ញុំខំអស់ពីលទ្ធភាពមែនទេខំសឹងតែគ្មានពេលវេលាសម្រាប់ខ្លួនឯង 그런데 성공은커녕 실패할 때마다 우리 집에 빚이 쌓이면서 우리 집에 빚이 굉장히 많았어요. ប៉ុន្តែខ្ញុំមិនដែលទទួលបានភាពជោគជ័យទេមិនត្រឹមតែមិនជោគជ័យទេអ្វីដែលខ្ញុំនៅសល់នោះគឺបំណុលកាន់តែកើនឡើងម្ដងបន្តិចនៅក្នុងគ្រួសាររបស់ខ្ញុំ 그런 제가 애터미를 만난 거예요. នៅពេលដែលខ្ញុំកំពុងតែជាប់បំណុលគេច្រើនហ្នឹងហើយទើបខ្ញុំជួបជាមួយនឹងអាតូមី 근데 애터미를 만났는데 제품이 너무 좋은데 가격이 말도 안 되게 싼 거예요. នៅពេលដែលខ្ញុំជួបអាតូមីដំបូងហ្នឹងគឺវាជារឿងមួយដែលមិនអាចទៅរួចទេគឺផលិតផលអាតូមីវាល្អមែនទែនបើប្រៀបធៀបជាមួយនឹងតម្លៃដែលខ្ញុំប្រើប្រាស់ហ្នឹងឯង 자, 물론 캄보디아에 계신 분들은 애터미 제품이 싸지 않아요, 비싸요라고 얘기하시는 분도 있을 겁니다. ជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាអាចនិយាយបានថាវាមិនមែនជាផលិតផលដែលធូរថ្លៃជាងគេនោះក៏ថាបានដែរ 그런데 여러분 그 정도의 품질 예를 들면 한국에서 들어온 또는 외국에서 들어온 그 어떤 제품보다는 싸요. ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវតែធ្វើការវិភាគថាបើសិនជាគុណភាពដូចគ្នាជាមួយនឹងផលិតផលអាតូមីនាំចូលពីបរទេសដូចគ្នាបង់ពន្ធដូចគ្នាជាមួយនឹងអាតូមីដាច់ខាតមិនមានផលិតផលណាលក់បានតម្លៃដូចអាតូមីឡើយ 그런데 여기에서 판매하는 제품들이 다 내 일상생활 속에서 필요한 제품들인 거예요. ប៉ុន្តែផលិតផលនៅក្នុងការលក់ក្នុងទីផ្សារអាតូមីមិនមែនជាផលិតផលដែលយើងមិនចាំបាច់ប្រើទេគឺជាផលិតផលដែលប្រើប្រាស់ជាប្រចាំថ្ងៃតាំងពីព្រឹកដល់យប់ 화장품을 썼는데 제 피부가 바뀌어 버렸어.
នៅពេលដែលខ្ញុំចាប់ផ្ដើមប្រើប្រាស់នៅគ្រឿងសម្អាងអាតូមីអ្វីដែលខ្ញុំទទួលបាននោះគឺស្បែករបស់ខ្ញុំបានស្អាតមែនទែន 여러분들이 보시는 제 피부 좀 봐줄만 하죠? មើលស្បែករបស់ខ្ញុំឥឡូវស្អាតអត់ 네, 원래는 제가 이 피부가 아니었어요. តាមពិតស្បែកខ្ញុំពីដំបូងមិនមែនមកអញ្ចឹងទេ 원래는요, 굉장히 피부가 거무튀튀 어두웠어요. បាទគឺស្បែករបស់ខ្ញុំសឹងថាគេហៅថាដូចសម្បកក្រូចអញ្ចឹងដូចមានរន្ធញើសធំៗដូចសម្បកក្រូចអញ្ចឹង 그리고 모공이 이 코와 볼 사이에 벌어져 있었어요. បើសិនជាមើលរន្ធញើសនៅតំបន់កន្លែងចំមុះខ្ញុំវិញសឹងថាមើលពីចង្អាយមកក៏ឃើញរន្ធញើសច្បាស់ដែរ 화장을 하면 구멍이 뚫린 게 보였어요. នៅពេលដែលលាបម្សៅផាត់មុខ make up ម្ដងឃើញដូចមានរន្ធសម្ោតនៅលើនឹងអញ្ចឹង 그리고 30대임에도 불구하고 피부가 처져 있었어요. ហើយការនោះគឺខ្ញុំអាយុត្រឹមតែ30ជាងតែប៉ុណ្ណោះប៉ុន្តែខ្ញុំធ្លាក់យាស្បែកនៅខាងក្រោមចង្កាទៀតផង 그런데 이 애터미 화장품을 썼는데 피부가 올라가고 모공이 줄어들고 피부도 밝아졌어요. ប៉ុន្តែនៅពេលដែលខ្ញុំប្រើប្រាស់ផលិតផលអាតូមីមិនបានប្រហែលខែផងទាំងកន្លែងនេះទាំងគេហៅថារន្ធញើសទាំងស្បែករបស់ខ្ញុំដែលធ្លាប់តែដូចសម្បកក្រូចចាប់ផ្ដើមម៉ត់ខៃចាប់ផ្ដើមសហើយបាត់ការយាធ្លាក់នៅខាងក្រោមចង្កាផងដែរ 이렇게 좋은 제품이 가격이 싸니까 이거 되겠다라는 생각을 한 거예요. នៅពេលដែលខ្ញុំប្រើប្រាស់ហើយឃើញថាផលិតផលដែលមានគុណភាពល្អដូច្នេះហើយតម្លៃទាបមែនទែនខ្ញុំគិតថាវាគ្មានរឿងអីដែលមិនអាចទៅរួចនោះទេ 그리고 마케팅 플랜 설명을 딱 들었는데 이게 제 머릿속에 훅 들어왔어요. នៅពេលដែលខ្ញុំប្រើប្រាស់ផលិតផលឃើញប្រសិទ្ធភាពហើយខ្ញុំក៏ចាប់ផ្ដើមសិក្សាពីអាតូមីខ្ញុំក៏បានឮអំពីផែនការទីផ្សារធ្វើឲ្យខ្ញុំចាប់ផ្ដើមចាប់អារម្មណ៍មែនទែនដោយសារតែផែនការទីផ្សារដែលមានភាពតាក់ទាញ 이 마케팅 플랜에 의해서 이거 나도 성공할 수 있겠다라는 이런 확신이 생겼어요. នៅពេលដែលខ្ញុំស្ដាប់លំអិតអំពីផែនការទីផ្សារហើយធ្វើឲ្យខ្ញុំជឿជាក់យ៉ាងមុតមាំថាខ្ញុំក៏អាចទទួលបានភាពជោគជ័យតាមរយៈការធ្វើទីផ្សារនៅក្នុងចំនួនមួយនេះផងដែរ 성공할지 못할지도 모르는 다른 일을 하면서도 성공할 거야라는 믿음으로 열심히 일을 했는데 성공하는 이 일은 이미 성공이 보장된 일이니까 제가 굉장히 재밌고 즐겁게 일을 했겠죠. នៅពេលដែលខ្ញុំធ្វើការងារផ្សេងៗកន្លងមកទោះបីខ្ញុំមិនដឹងថាវាជោគជ័យឬអត់ក៏ដោយប៉ុន្តែខ្ញុំតែងតែមានគំនិតថាវានឹងជោគជ័យខ្ញុំនឹងខំអស់ពីលទ្ធភាពនៅពេលដែលខ្ញុំជួបអាតូមីគឺដូចជាការងារដែលខ្ញុំទទួលបានជោគជ័យរួចទៅហើយព្រោះថាខ្ញុំយល់យ៉ាងច្បាស់ដូច្នេះហើយនៅពេលធ្វើអាតូមីគឺខ្ញុំធ្វើដោយចិត្តរីករាយធ្វើដោយចិត្តសប្បាយធ្វើដោយសេចក្តីពេញចិត្ត 그래서 제가 이 애터미 사업을 해야 되겠다라는 결심을 하고 남편한테 이야기를 했어요. នៅពេលនោះគឺខ្ញុំបានចាប់ផ្ដើមនិយាយទៅកាន់ប្តីរបស់ខ្ញុំថាដាច់ខាតខ្ញុំទៅចាប់ផ្ដើមធ្វើជាមួយអាតូមី 여보 내가 이 사업을 할 거니까 무조건 말리지만 말고 당신이 직접 알아봐. ខ្ញុំបានប្រាប់ខ្ញុំថាបងសម្លាញ់ខ្ញុំចាប់ផ្ដើមធ្វើចំនួនមួយនេះហើយដាច់ខាតកុំមកខាត់បើចង់ខាត់មុននឹងខាត់សិក្សាច្បាស់ហើយរកចំណុចអត់ល្អមកប្រាប់ខ្ញុំសិន 당신이 직접 알아보고 만일에 이게 아니라고 하면 나를 설득해. 그럼 내가 안 할게. បើសិនជាបងរកឃើញពីចំណុចអវិជ្ជមានណាមួយរបស់អាតូមីហើយយកវាមកបញ្យល់ប្រាប់ខ្ញុំនោះខ្ញុំនឹងឈប់ធ្វើវាភ្លាម 그런데 알아보고 만일에 이게 괜찮다라고 하면 나 안 도와줘도 되니까 방해하지 마 그랬어요. ប៉ុន្តែបើសិនជាបងសិក្សាពីអាតូមីហើយឃើញថាក្រុមហ៊ុននេះពិតជាល្អមែនមិនបាច់ជួយខ្ញុំក៏បានដែរតែកុំមករំខានឲ្យសោះ 방해라는 건 나 당신 밥 못 차려줘. 청소 못 해. 애들 못 챙겨. 그리고 세미나도 가야 돼. 그리고 또 지방도 가야 돼. 그거 갖고 뭐라 하지 마 이거였어요. មានថាការដែលកុំរំខានខ្ញុំនឹងគឺខ្ញុំអត់ឲ្យបងមករំខានខ្ញុំឲ្យតែធ្វើបាយឲ្យហូបឲ្យតែមើលកូនឲ្យតែជួលផ្ទះឲ្យតែបោកខោអាវអីទេមានជួបការងារអីធ្វើខ្លួនឯងខ្លះទៅ 그래서 둘째 초등학교를 졸업하는 중학교를 가야 하는 그 애가 손이 굉장히 많이 가기 때문에 그 아이를 기숙사가 있는 대안학교에 보내버렸어요. នៅពេលនោះហើយគឺខ្ញុំបានឲ្យកូនរបស់ខ្ញុំដែលគាត់បញ្ចប់នៅថ្នាក់បឋមឡើងទៅដល់មធ្យមគឺខ្ញុំអត់ឲ្យគាត់មកគេងផ្ទះទេគឺខ្ញុំរកមធ្យមសិក្សាណាដែលគេផ្ដល់កន្លែងស្នាក់នៅនិងមានបាយហូបទីនោះស្រាប់តែម្ដង 그리고 부산과 서울 그 거리가 한 400km가 되는데
그 거리를 제가 일주일에 한 번씩 비행기를 타고 다니면서 후원을 했어요. ហើយខ្ញុំតែងតែធ្វើដំណើរពីសេអ៊ូលមកប៊ូសានសេអ៊ូលហ្នឹងតាមរយៈគេហៅថាយន្តហោះផលឬក៏តាមរយៈតាមរយៈរថភ្លើងផងដែលមានចម្ងាយជាង400គីឡូដីហ្នឹងក្នុងមួយសប្តាហ៍គឺខ្ញុំធ្វើដំណើរទៅមកម្ដងដើម្បីធ្វើការជួបជាមួយនឹងដៃគូ 그런데 어느 날 친구랑 전화 통화를 하다가 제 친구가 물어보는 거예요. នៅថ្ងៃមួយខ្ញុំក៏បាននិយាយទូរស័ព្ទជាមួយមិត្តភក្តិខ្ញុំហើយមិត្តភក្តិខ្ញុំបានសួរខ្ញុំថា 너 지금도 부산에 비행기 타고 다니니? 그렇게. ឥឡូវសបោលុយមែនជិះសិតយន្តហោះពីប៊ូសានទៅសេអ៊ូលទៀតពួកម៉ា 그랬더니 야 근데 너 도대체 얼마 버냐? 이렇게 물어보는 거예요. ហើយខ្ញុំក៏ឆ្លើយថាមែនតាអញ្ចឹងគាត់ក៏សួរថាចុះរលុយបានប៉ុន្មានបានជិះសិតតែយន្តហោះទៅមកអញ្ចឹង 근데 제가 계산을 해보니까 그 달에 한 37만 원 들어왔더라고요. 그래서 제가 37만 원 벌어 그랬어요. នៅពេលដែលខ្ញុំទទួលសំណួរនោះហើយខ្ញុំក៏ចាប់ផ្ដើមគិតមើលលុយខ្ញុំភ្លាមខ្ញុំរកបានមួយខែហ្នឹងប្រហែលជា$300ជាងប៉ុណ្ណោះ 그랬더니 제 친구가 배를 잡고 웃으면서 야 너 대단하다. 어떻게 37만 원을 벌면서 비행기를 타고 그렇게 후원을 다닐 생각을 하니? 이렇게 얘기를 하는 거예요. ហើយមិត្តភក្តិខ្ញុំលឺឆ្នើដូច្នោះហើយគាត់ហួសចិត្តហើយយកដៃរត់ទ្រូងហើយគាត់និយាយថាងាប់ហើយរកបានតែ300ជាងក្នុងមួយខែសោះហ៊ានជិះយន្តហោះលេងមួយអាទិត្យម្ដងហ្មង 그런데 그 다음 날 아침에 밥을 먹는데 저희 남편이 아주 심각한 얼굴로 저한테 얘기하는 거예요. ដល់ពេលស្អែកឡើងជួបជាមួយនឹងប្តីរបស់ខ្ញុំហើយញ៉ាំបាយជាមួយគាត់ធ្វើមុខកម្ៅដាក់ខ្ញុំ 여보 오늘 저녁에 나랑 얘기 좀 해. 나 어제 한숨도 못 잤어. 당신 37만 원 벌어? 이렇게 해요. គឺដល់ពេលប្តីរបស់ខ្ញុំគាត់និយាយថាអូនសម្លាញ់បងយកមិញគេងមិនលក់សំបីតាមអាសាឡេនព្រោះថាអីគេជីសិតយន្តហោះបានមួយខែ300ជាងហ្នឹង 당신 참 잘 자더라. ប៉ុន្តែបងគេងអត់លក់មួយសាឡេនសោះហេតុអីអូនឯងដេកលក់ស្រួលមែនព្រោះបានចំណូលតែប៉ុណ្្នឹងគេងលក់ស្រួលមែនតើ 그래서 그날 저녁에 제가 제 수당을 보여줬어요. 봐 여보 나 3개월 됐는데 37만 원 벌어. ដល់ពេលល្ងាចឡើងខ្ញុំទៅជួបគាត់ហើយគឺខ្ញុំក៏ឲ្យគេហៅថាចំណូលនៅក្នុងសភៅធនាគារខ្ញុំទៅគាត់មើល3ខែគឺបាន$300ជាងតែប៉ុណ្ណោះ 근데 나보다 한 달 먼저 시작한 내 스폰서 강정호 단장님 거를 딱 보여주면서 봐라. 100만 원 벌어. ដល់ពេលខ្ញុំបង្ហាញអំពីអ្នកដែលចាប់ផ្ដើមមុនខ្ញុំគឺ sponsor របស់ខ្ញុំចាប់ផ្ដើមមុនខ្ញុំមួយខែហ្នឹងគឺគាត់4ខែប៉ុន្តែគាត់រកបានមួយខែរហូតដល់$1000 우리보다 1년 6개월 먼저 시작한 이혜정 임페리얼 마스터님의 수당을 딱 보여줘서 봐. 300만 원 벌어. មានថាដល់ពេលហើយខ្ញុំក៏បានបង្ហាញអំពីកម្រៃជើងសារនៅ sponsor មួយទៀតដែលគាត់ចាប់ផ្ដើមមុនខ្ញុំមួយឆ្នាំកន្លះហ្នឹងគឺរហូតដល់មួយខែ$3000 내가 지금은 37만 원이지만 시간이 지나면 100만 원, 300만 원 여기까지 올라갈 거야. ហើយខ្ញុំក៏បានប្រាប់ប្តីខ្ញុំថាថ្ងៃនេះបងឃើញត្រឹមតែ$300ជាងក៏ពិតមែនប៉ុន្តែខែក្រោយវានឹងឡើងពី$300ទៅជា$1000ទៅជា$3000ជាប្រចាំជាក់ជាមិនខាន 그랬더니 저희 남편이 안심을 하더라고요. នៅពេលនោះហើយគឺប្តីរបស់ខ្ញុំគាត់រៀងស្រែងចាំវិញតិចបាទ 사실 저는 그 300만 원이 목표가 아니었어요. តាមពិតគោលដៅរបស់ខ្ញុំមិនមែនត្រឹម$3000ទេ 저는 5천만 원, 1억이 목표였는데 그 말을 하면 저보고 미쳤다고 할까봐 차마 그 말까지는 못했어요. តាមពិតគឺខ្ញុំមានគោលដៅមួយខែ$50000ទៅ$100,000ឯណោះប៉ុន្តែបើសិនខ្ញុំនិយាយចឹងប្តីខ្ញុំប្រកាសជាយកខ្ញុំទៅដាក់ពេទ្យឈួតហើយ 왜냐하면 저희 남편은 학교 선생님이었는데 20년을 넘게 학교에서 근무했는데요. 그때 우리 남편 월급이 300만 원 좀 넘었어요. ព្រោះថាប្តីរបស់ខ្ញុំគាត់គឺជាគ្រូបង្រៀននៅសាលាមួយកន្លែងហើយគាត់បង្រៀនរយៈពេល20ឆ្នាំនៅសាលាហើយប៉ុន្តែប្រាក់ខែរបស់គាត់បានត្រឹមតែ$3000ជាងតែប៉ុណ្ណោះ 그러니까 저한테는 300이 아무것도 아니었지만 우리 남편한테는 300이 굉장히 큰 돈이었던 거죠. ដូច្នេះហើយសម្រាប់ខ្ញុំគឺ$3000គឺវាតិចមែនតើប៉ុន្តែប្តីខ្ញុំគាត់ធ្វើ20ឆ្នាំបាន$3000ជាងគាត់គិតថាខ្ញុំធ្វើមួយឆ្នាំបាន$3000ហ្នឹងប្រហែលជាច្រើនមែនតើសម្រាប់គាត់ហ្នឹង 네. 지금은 일주일에 600만 원을 받아요. សម្រាប់ខ្ញុំសពថ្ងៃក្នុងមួយសប្តាហ៍ដឹងថាខ្ញុំទទួលបានចំណូលប្រមាណអត់គឺជាង$6000ក្នុងមួយសប្តាហ៍ 네. 어건저라.
결국 시간이 지나야 돼요. ដូច្នេះហើយនៅក្នុងចំនួនមួយនេះគឺត្រូវការពេលវេលាដែលយើងផ្ដោត 그때 결단과 결의를 통해서 확신. 나는 미래에 이 정도 벌 거야라는 확신이 들었기 때문에 결단 결의 할 수 있었던 거죠. ដោយសារតែខ្ញុំមានភាពជឿជាក់ទៅលើខ្លួនឯងមានភាពជឿជាក់ទៅលើចំនួនមួយនេះទើបធ្វើឲ្យខ្ញុំមានការបដិញ្ញាចិត្តយ៉ាងមុតមមនៅពេលនោះឯង 저희 남편이 그때 당신을 말리지 않은 걸 정말 잘한 것 같아라고 자기를 스스로 칭찬합니다. ប្តីខ្ញុំតែងតែសរសើរខ្លួនគាត់ថាអូបងពិតជាសំណាងមែនតើដែលជាមនុស្សឆ្លាតមិនខត់អូននៅពេលនោះ 그래서 이런 결단과 결의를 여러분들이 매일매일 하셔야 돼요. ដូច្នេះហើយអ្នកទាំងអស់គ្នាការតាំងចិត្តការបដិញ្ញាចិត្តដាច់ខាតត្រូវតែធ្វើឡើងជារៀងរាល់ថ្ងៃ 내가 얼마나 많은 시간을 쓰고 사람을 만나는데 애게 겨우 이것밖에 안 들어와? 이렇게 생각하시면 안 되는 거죠. ដាច់ខាតអ្នកទាំងអស់គ្នាសូមកុំគាត់ថាអូខំចំណាយពេលវេលាច្រើនសឹងអីខំចំណាយការដើរច្រើនសឹងអីហេតុអីបានចំណូលបានមកកប៉ិតលិតចឹងកុំគិតចឹង 시간이 지난다면 나도 저 사람처럼 될 수 있어. យើង 라는 ត្រូវតែ 이런 결단과 결의를 វិជ្ជ 하셔야 មាន 돼요. ថានៅពេលដែលនៅពេលវេលាកាន់តែកន្លងផុតទៅដាច់ខាតយើងនឹងឈរនៅលើឆាកមួយដែលមានចំណូលរាប់ម៉ឺនដុល្លារដូចជាគាត់ផងដែរ 자, 이 1번과 2번이 굉장히 중요해요. ដូច្នេះហើយចំណុចទី1និងចំណុចទី2នៅក្នុង8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យគឺជាចំណុចដែលសំខាន់បំផុត 애터미 사업을 진행하시는 분들은 반드시 이 1번, 2번을 거친 다음에 3번 명단 작성으로 넘어가셔야 되는 거예요. ដូច្នេះហើយនៅពេលដែលអ្នកទាំងគ្នាចាប់ផ្ដើមនៅចំណុចទី1និងទី2បានជាក់លាក់ហើយសូមចាប់ផ្ដើមនៅចំណុចទី3ជាបន្តទៀត 만일에 내가 꿈과 목표를 설정하지도 않고 결단과 결의도 하지 않은 상태에서 명단을 작성하고 사람들을 만나고 소비자를 만든다면 다시 되돌아가서 꿈과 목표 설정, 결단과 결의를 먼저 하셔야 된다는 거죠. បាទដូច្នេះហើយអ្នកទាំងគ្នាការដែលអ្នកទាំងគ្នាចាប់ផ្ដើមចំណុចទី3នេះគឺការបង្កើតនៅសរសេរនៅគេហៅថាតារាងឈ្មោះរបស់អតិថិជនរបស់យើងហើយការធ្វើម្ដងហើយម្ដងទៀតហើយក៏យើងត្រូវតែបកមកចំណុចទី1ទី2គឺការបង្កើតក្តីសុបិនគោលដៅនិងការតាំងចិត្តជាប្រចាំផងដែរ 자, 이 명단 작성은 내가 알고 있는 모든 사람들을 다 적는 거예요. 적어야 돼요. ការសរសេរតារាងឈ្មោះឬក៏សរសេរបង្កើតបញ្ជីឈ្មោះនេះសូមកុំឲ្យគិតថាអ្នកធ្វើឬអ្នកមិនធ្វើសូមឲ្យសរសេរទាំងអស់រាល់មនុស្សដែលអ្នកទាំងអស់គ្នាស្គាល់ 자, 이때 내가 스스로 단정 지으면 안 돼. 예단하면 안 돼요. 이 사람은 안 할 거야. 이 사람은 안 쓸 거야. 이 사람은 빼고, 이 사람도 빼고. 그거 없이 내가 알고 있는 모든 사람들의 리스트를 쫙 적으셔야 돼요. សូមកុំគិតថាអ្នកនេះមិនធ្វើអ្នកនោះធ្វើសូមគិតចឹងអ្នកណាក៏ដោយឲ្យតែយើងស្គាល់សូមសរសេរឈ្មោះគាត់មក 여러분들의 핸드폰 안에 들어있는 모든 사람들을 일단 기록해 보셔야 됩니다. អ្នកទាំងអស់គ្នាត្រូវតែដឹងឲ្យច្បាស់អំពីអ្នកដែលយើងធ្លាប់រាប់អានកន្លងមកនៅក្នុងសង្គមនៅក្នុងជីវិតរបស់យើង 여러분들의 핸드폰 안에 저장되어 있는 그분들이 여러분들의 명단이에요. មានន័យថាអ្វីដែលអ្នកទាំងអស់គ្នាធ្លាប់ឆ្លងកាត់ជាមួយមនុស្សណាក៏ដោយគឺនោះហើយគឺជាបញ្ជីឈ្មោះសម្រាប់ការចាប់ផ្ដើមធ្វើចំនួនមួយនេះរបស់អ្នកទាំងអស់គ្នា 자, 또 지금부터 새로운 명단을 만들어 나가셔야 합니다. ដូច្នេះហើយសូមឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមសរសេរនៅបញ្ជីឈ្មោះថ្មីសម្រាប់ខ្លួនឯងចាប់ពីថ្ងៃនេះតទៅ 애터미를 하기 전에는 식당을 가도 커피숍을 가도 이웃들을 만나도 그냥 획 인사도 하지 않고 돌아섰다면 애터미 사업을 시작하고부터는 반갑게 인사하고 칭찬하고 미소 짓고 그러면서 나의 새로운 명단으로 만들어 가야 돼요. ការបង្កើតនៅបញ្ជីឈ្មោះថ្មីចាប់ពីថ្ងៃនេះដែលខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាត្រូវតែផ្លាស់ប្ដូរទម្លាប់មុននឹងស្គាល់អាតូមីមានថានៅពេលដែលយើងទៅញ៉ាំបាយនៅភោជនីយដ្ឋានក៏ដោយទៅញ៉ាំកាហ្វេនៅកន្លែងណាក៏ដោយទៅខាងក្រៅដើរផ្សារក៏ដោយត្រូវតែធ្វើជាមនុស្សដែលញញឹមហើយងាកឃើញកន្លែងមុខគេភ្លាមត្រូវតែចេះសួរស្ដីដាក់គេមុនបាទ 애터미 사업을 하는 사업자들은요 웃음이 끊이지 않아야 돼. 미소 지어야 돼. 미소. អ្នកធ្វើជំនួយអាតូមីភាពតាក់ទាញដែលអ្នកជោគជ័យមានទាំងអស់គឺសុទ្ធតែកើតចេញពីសេចក្តីភាពញញឹមមានថាមនុស្សទាំងអស់គឺស្អាតបំផុតនៅពេលដែលយើងញញឹមនឹងឯង 만일에 이게 잘 되지 않는다면 제가 방법을 알려드릴게요.
បើសិនជាយើងអត់ចេះនៅក្នុងការចាប់ផ្ដើមញញឹមទៅរកគេមុនទេខ្ញុំប្រាប់ពីវិធី 여러분들 볼펜 다 갖고 계시죠? អ្នកទាំងអស់គ្នាមានប៊ិចត្រូវទេ 볼펜을 2로 물어보세요. 2. ដាក់ប៊ិចទៅតឹងមាត់ឲ្យខំនេះទៅអញ្ចឹងយើងអត់ញញឹមក៏យូរទៅមាត់យើងជាប់អញ្ចឹងហើយ 자, 볼펜을 2로 물고 사진을 찍어 보시면 웃는 얼굴이에요. ខ្ញុំថាបើមិនជឿអ្នកទាំងអស់គ្នាសាក់ខំប៊ិចឬក៏ខំខ្មៅដៃហើយឆ្លោះកញ្ចក់មើលទៅឃើញមុខយើងញញឹមហី 볼펜을 입술로 물면 화난 얼굴이에요. ប៉ុន្តែបើសិនជាយើងយកប៊ិចយកមកបៀមនឹងមាត់វិញមើលទៅឃើញដូចជាមុខយើងខឹងអញ្ចឹង 근데 2로 물어서 យើងត្រូវតែយកថ្មិញយើងខំប៊ិចនឹងឲ្យឆ្លោះកញ្ចក់មើលទៅឃើញមុខយើងញញឹម 왜냐하면 미소는요 연습해야 돼요. 이 근육이 굳어 있는 사람은 억지로 연습을 해야 돼요. បាទព្រោះថាការញញឹមអ្នកខ្លះគឺគាត់អត់មានធម្មជាតិនៅក្នុងការញញឹមទេដូច្នេះធ្វើឲ្យសាច់ដុំមាត់របស់គាត់ហ្នឹងវាស្ពឹកវាងាប់ដូច្នេះហើយត្រូវតែធ្វើលំហាត់សាច់ដុំកន្លែងមាត់ហ្នឹងដើម្បីឲ្យការញញឹមហ្នឹងវាកើតឡើងមកវិញ 결국 이 미소가 여러분들 주변 사람들이 저 사람이 애터미를 하더니 달라졌어 웃고 다녀 이걸 느낄 수 있도록 해줘야 되는 មាន 거예요. ន័យថាស្នាមញញឹមរបស់អ្នកទាំងគ្នានឹងធ្វើឲ្យមនុស្សជុំវិញខ្លួនដែលធ្លាប់ស្គាល់អ្នកទាំងគ្នាឆ្ងល់ថាអូម្នាក់ហ្នឹងចាក់តាំងពីធ្វើអាតូមីមកចេះញញឹមចេះរីករាយកាលពីមុនមកឡើងកញ្ចប់ចប់ 뭔지는 모르지만 즐거워 보여 행복해 보여 그러면 나도 저거 한번 해볼래 이렇게 돼야 되는 거예요. អញ្ចឹងគាត់នឹងឆ្ងល់ហើយគាត់ថាអត់ដឹងថាអាតូមីនឹងអីគេប៉ុន្តែមើលទៅដូចជាសប្បាយដូចមានសេចក្តីសុខដែរចង់ទៅធ្វើដែរដល់ហើយគាត់នឹងមានគំនិតដូចនេះ 그래서 여러분들은 매일매일 아침 저녁으로 거울을 보면서 볼펜을 깨물고 웃는 연습을 하셔서 이 근육을 웃도록 만들어줘야 돼. ដូច្នេះហើយអ្នកអត់ទាន់ចេះញញឹមសូមចាប់ពីថ្ងៃនេះទៅព្រឹកម្ដងល្ងាចម្ដងដាក់ប៊ិចខំឲ្យឆ្លោះកញ្ចក់មើលដើម្បីឲ្យសាច់ដុំនៃការញញឹមរបស់យើងវារស់ឡើងវិញ 자, 그런데 이 명단을 작성할 때는 반드시 왼쪽과 오른쪽 좌우를 구분하셔서 명단을 작성하셔야 돼요. ប៉ុន្តែនៅពេលដែលអ្នកទាំងគ្នាចាប់ផ្ដើមសរសេរនៅបញ្ជីឈ្មោះថ្មីសូមឲ្យសរសេរឲ្យច្បាស់កំណត់ច្បាស់ថាតើក្រុមខាងស្ដាំត្រូវដាក់បុគ្គលបែបណាឬក៏ក្រុមខាងឆ្វេងត្រូវដាក់បុគ្គលបែបណានឹងឯង 여러분 애터미가 몇 줄 사업인가요? តើអ្នកទាំងគ្នាធ្វើដឹងអត់ចំនួនអាតូមីគឺជាចំនួនប្រហែលខ្សែដែរ 네, 2줄이잖아요. បាទគឺជា2ខ្សែ 근데 끊임없이 한 줄만 해. ប៉ុន្តែអ្នកខ្លះគាត់ធ្វើតែមួយខ្សែ 그러니까 이게 안 되는 거예요. តែធ្វើតែមួយខ្សែគឺអត់ទៅមុខនឹងឯង 여러분 우리는 왼쪽과 오른쪽 좌우 두 줄입니다. អ្នកទាំងគ្នាយើងត្រូវតែដឹងថារចនាសម្ព័ន្ធរបស់យើងគឺមានពីរខ្សែគឺខ្សែស្ដាំនិងខ្សែឆ្វេងនឹងឯង 여러분들의 명단을 반드시 왼쪽 오른쪽 구분해서 같은 분류로 묶어서 좌우에 가입을 시키셔야 돼요. ដូច្នេះហើយនៅពេលដែលអ្នកទាំងគ្នាបង្រៀនក៏ដោយឬក៏អ្នកទាំងគ្នាចុះឈ្មោះនៅក្នុងរចនាសម្ព័ន្ធខ្លួនក៏ដោយសូមឲ្យធ្វើការផ្លាស់ប្ដូរក្នុងការកំណត់បញ្ជីឈ្មោះឆ្វេងស្ដាំដើម្បីឲ្យវាមានគេហៅថា volume ឬក៏គេហៅថាមានទំហំមានសមាមាត្រគ្នាដើម្បីអ្នកទាំងគ្នាទទួលបានអត្ថប្រយោជន៍នេះឯង 자, 여러분들이 사업자를 컨택할 때 내가 함께 하고 싶은 사람과 그렇지 않은 사람 찾지 말아야 될 사람을 좀 구분해야 돼요. បាទអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមធ្វើចំនួនអាតូមីត្រូវតែកំណត់ច្បាស់ថាមនុស្សណាដែលយើងចង់ធ្វើជាមួយអ្នកណាដែលយើងមិនចង់ធ្វើជាមួយអ្នកណាដែលយើងមិនគួរធ្វើជាមួយ 소비하는 사람은 아무나 다 해도 돼요. បាទអញ្ចឹងសម្រាប់អ្នកដែលប្រើប្រាស់ផលិតផលអញ្ចឹងគ្រប់គ្នាគឺយើងត្រូវតែចែកចាយទៅដល់មនុស្សគ្រប់ទាំងអស់ 그런데 함께 사업을 해야 되는 사람 중에는 찾지 말아야 될 사람이 있는데요. 바로 이 노름과 게임에 빠진 사람. 그 사람은 컨택하시면 안 돼요. បាទអញ្ចឹងសម្រាប់អ្នកប្រើប្រាស់គឺយើងអាចណែនាំទៅមនុស្សគ្រប់គ្នាបានប៉ុន្តែបើសិនជាអ្នកដែលជាដៃគូចំនួនគឺអ្នកទាំងអស់គ្នាកុំបបួលអ្នកដែលចូលចិត្តលេងល្បែងនឹងចូលធ្វើចំនួនជាមួយអ្នកទាំងអស់គ្នា 그리고 무조건 술 마시면서 사업하는 사람, 술로 사업하려는 사람. ហើយអ្នកដែលតតែផឹកស្រាជាមួយបានព្រមធ្វើចំនួនជាមួយនឹងក៏កុំទៅរកគាត់ដែរ 그리고 동관계가 복잡한 사람. ហើយអ្នកដែលមានបញ្ហាស្មុគស្មាញពាក់ព័ន្ធជាមួយនឹងលុយកាក់និងហិរញ្ញវត្ថុ 매사에 부정적인 사람. ហើយអ្នកដែលតែងតែគិត
និយាយខ្ជាក់ចេញមកតែពាក្យអវិជ្ជមាន 진실성이 없는 사람, 입만 열면 거짓말하는 사람 있죠? ហើយអ្នកដែលហាមាត់ឡើងកុហកដូចហូបបាយ 또 지나치게 이 의심병에 걸린 사람. ហើយអ្នកដែលមានគេហៅថាការដែលគេហៅថាមានការសង្ស័យច្រើនគ្រប់រឿង 그런 분들은 여러분들이 절대 사업자로 컨택하지 마세요. អ្នកទាំងអស់គ្នាពួកគាត់អាចជាអ្នកប្រើប្រាស់បានមែនប៉ុន្តែមិនបាច់ខំទាញគាត់ឲ្យជាអ្នកធ្វើចំនួនដៃគូរបស់អ្នកទាំងអស់គ្នាទេ 소비자로 있는 건 괜찮습니다. ព្រោះថាពួកគាត់គឺបានត្រឹមតែជាអ្នកប្រើប្រាស់អតិថិជនយើងតែប៉ុណ្ណោះ 그리고 어떤 사람을 찾아야 되냐 하면요. 내가 좋아하는 사람. បើសិនជាយើងចង់ឲ្យរកអ្នកដែលល្អប្រសើរគឺអ្នកដែលចូលចិត្តរាប់អានយើង 그리고 나랑 잘 맞는 사람. អ្នកដែលមានគំនិតវិជ្ជមានដូចយើង 욕심가 또는 욕구가 있는 사람. អ្នកដែលមានមហិច្ឆតាចង់ទទួលបានភាពជោគជ័យក្នុងជីវិតដូចយើង 부지런하고 긍정적인 사람. អ្នកដែលឧស្សាហ៍ព្យាយាមជាប្រចាំដូចយើង 이 머리보다 가슴이 뜨거운 감성적인 사람. អ្នកដែលមានសេចក្តីស្រឡាញ់ធំធេងជាងសេចក្តីឆ្លាតវៃ 꿈이 있는 사람. អ្នកដែលមានក្តីសុបិនជាក់លាក់ 이런 사람들을 찾으면요. 여러분들과 같이 함께 성장하고 사업할 확률이 굉장히 높아요. នៅពេលដែលអ្នកទាំងគ្នារកពួកដូចរកអ្នកទាំងនេះបានធ្វើជាដៃគូរបស់អ្នកទាំងគ្នាហើយពេលនោះហើយគឺអ្នកទាំងគ្នានឹងទទួលបានភាពជោគជ័យកាន់តែលឿន 자, 그리고 명당 작성은 머릿속으로만 생각하는 것이 아니라 엑셀이나 노트에다가 반드시 기록하셔야 됩니다. ដាច់ខាតការសរសេរនៅបញ្ជីឈ្មោះបង្កើតបញ្ជីឈ្មោះមិនមែនសរសេរនៅក្នុងខួរក្បាលទេដាច់ខាតត្រូវតែសរសេរចូលទៅក្នុងសៀវភៅឬក៏ឯកសារណាមួយសម្រាប់ទុកមើលជាប្រចាំ 이름, 전화번호, 지역, 관계, 비고 이렇게 해서 직접 적으셔야 돼요. បាទយើងត្រូវតែសរសេរឈ្មោះអាយុគេហៅថាលេខទំនាក់ទំនងគឺគេហៅថាគឺជាមិត្តភ័ក្តិឬក៏ជាបងប្អូនជីដូនមួយជីទួតមួយហើយតើគាត់មានគេហៅជីវភាពបែបណាដាច់ខាត់បើសិនជាអាចទៅរួចយើងសរសេរបានលម្អិតអំពីបញ្ជីឈ្មោះមួយនោះផងដែរ 그래서 이렇게 분류된 사람들을 가지고 같은 지역으로 묶거나 같은 인맥으로 묶어서 왼쪽과 오른쪽으로 분류를 해서 가입을 하시면 돼요. ហើយនៅពេលដែលអ្នកទាំងអស់គ្នាបង្កើតបញ្ជីឈ្មោះដូច្នេះបានហើយអ្នកទាំងអស់គ្នានឹងឃើញគេហៅថាបង្កើតអ្នកដែលនៅខេត្តនៅគេហៅថាខេត្តម្ដុំជាមួយគ្នាហ្នឹងជាមួយក្រុមទៅហើយខេត្តនៅម្ដុំជាមួយគ្នាហ្នឹងមួយក្រុមអញ្ចឹងទៅបាទ 네. 자, 그리고 이제 명단을 작성했다면 초대를 하셔야 되겠죠. បាទបន្ទាប់ពីយើងសរសេរនៅបញ្ជីឈ្មោះហើយយើងត្រូវតែធ្វើការអញ្ជើញគាត់ 자, 제품으로의 초대가 가장 먼저 이루어져야 합니다. ការអញ្ជើញមិនមែនអញ្ជើញដើម្បីមកស្ដាប់ផែនការទីផ្សារទេប៉ុន្តែគឺជាការណែនាំឲ្យគាត់ចាប់ផ្ដើមប្រើប្រាស់ផលិតផលគឺជាជំហានដំបូងបំផុត 애터미 사업은요. 제품이 사람들을 데려오고 제품이 일을 해요. ជំនួញរបស់អាតូមីគឺវាកើតឡើងពីផលិតផលទាំងអស់ផលិតផលនឹងធ្វើឲ្យមនុស្សចាប់អារម្មណ៍ផលិតផលនឹងធ្វើឲ្យមនុស្សចូលរួមនៅក្នុងការធ្វើជំនួញមួយនេះ 그래서 반드시 제품부터 쓸 수 있도록 만들어 주셔야 돼요. ដូច្នេះហើយការអញ្ជើញរបស់អ្នកទាំងគ្នាចំណុចដំបូងបំផុតនោះដាច់ខាតត្រូវតែជាការអញ្ជើញដោយឲ្យគាត់ណែនាំឲ្យគាត់ប្រើប្រាស់ផលិតផលឲ្យបានជាប់លាប់ 자, 그다음은 꿈으로 초대하셔도 됩니다. បន្ទាប់មកទៀតគឺយើងទី2គឺយើងអាចអញ្ជើញគាត់ដើម្បីឲ្យចូលរួមនៅក្នុងការបង្កើតក្តីសុបិន 나는 애터미를 하면서 이런 꿈이 생겼어. 나는 애터미를 통해서 이런 걸 이루고 싶어. 라고 내가 애터미를 하는 이유를 설명하고 너는 혹시 꿈이 있니? 라고 이야기를 하면서 꿈으로의 초대를 하는 것도 괜찮아요. នៅពេលដែលអ្នកទាំងអស់គ្នាណែនាំផលិតផលហើយអ្នកទាំងអស់គ្នាអាចណែនាំអំពីក្តីសុបិនផ្ទាល់ខ្លួនថានៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើជាមួយអាតូមីខ្ញុំមានក្តីសុបិនបែបនេះកើតឡើងដូច្នេះហើយតើឯងមានក្តីសុបិនអត់បើសិនជាមានក្តីសុបិនហ្នឹងតើអាចទទួលបានជោគជ័យតាមរបៀបណាយើងអាចយកក្តីសុបិនធ្វើជាគេហៅថាភាពតាក់ទាញមួយដើម្បីអញ្ជើញគាត់ចូលរួមក្នុងប្រព័ន្ធអាតូមី 참 많은 사람들이 꿈을 꾸지만 그 꿈을 이룰 수 없다고 생각하기 때문에 포기하고 살아가거든요. មានមនុស្សជាច្រើនគឺគាត់មានក្តីសុបិនគ្រប់គ្នាប៉ុន្តែនៅពេលដែលគាត់គិតដល់ក្តីសុបិនរបស់គាត់គាត់គិតថាមិនអាចទទួលបានជោគជ័យតាមរយៈអ្វីដែលគាត់គិតទេធ្វើឲ្យគាត់
រស់នៅក្នុងការបោះបង់ចោលក្តីសុបិនរបស់គាត់ 근데 나도 꿈을 꾸었지만 이룰 수 없다고 생각했는데 내가 애터미를 만나고 다시 꿈이 생겼어라든지 이렇게 이야기를 해서 꿈으로의 초대를 하시면 됩니다. អ្នកទាំងអស់គ្នាអាចលើកយកពីបទពិសោធន៍ផ្ទាល់ខ្លួនថាខ្ញុំធ្លាប់មានក្តីសុបិនដូចឯងដែរប៉ុន្តែខ្ញុំត្រូវបានខ្ញុំបានបោះបង់ក្តីសុបិននោះចោលប៉ុន្តែតាមរយៈអាតូមីធ្វើឲ្យក្តីសុបិននោះកើតឡើងសារជាថ្មីហើយខ្ញុំអាចមានភាពជឿជាក់ថាខ្ញុំនឹងជោគជ័យក្តីសុបិនហ្នឹងតាមរយៈអាតូមីយើងអាចណែនាំអំពីគេហៅថាភាពតាក់ទាញនៅក្នុងការបង្កើតក្តីសុបិនសម្រាប់ពួកគាត់ផងដែរ 자, 다음은 온라인이나 오프라인 이런 세미나 자리로 초대하셔야 돼요. បន្ទាប់ពីណែនាំអំពីក្តីសុបិនរបស់យើងហើយគាត់មានការចាប់អារម្មណ៍យើងអាចចាប់ផ្ដើមនៅក្នុងការអញ្ជើញគាត់ឲ្យចូលរួមក្នុងការប្រជុំការចូលរួមសិក្ខាសាលាតាមរយៈដោយផ្ទាល់និងតាមរយៈអនឡាញផងដែរ 자, 이번 주에도 석세스 아카데미가 있는데 여러분들 석세스 아카데미에 초대 많이 하셨나요? អ្នកទាំងគ្នានៅក្នុងចុងសប្តាហ៍នេះយើងមានសិក្ខាសាលាអំពីភាពជោគជ័យតើអ្នកទាំងគ្នាបានអញ្ជើញដៃគូនិងអ្នកដែលប្រើប្រាស់ផលិតផលមកច្រើននៅបាទ 오, 대단하시네요. បាទអស្ចារ្យមែនទែន 근데 이 초대가 쉽던가요? សួរថាការអញ្ជើញគេនឹងស្រួលអត់ 네, 어렵습니다. 쉽지 않죠. គឺវាមិនងាយស្រួលទេ 제가 초대를 잘하는 비법 하나 알려드릴까요? ចង់ដឹងអំពីវិធីសាស្ត្រដែលងាយស្រួលក្នុងការអញ្ជើញគេអត់ 올 때까지 하시면 돼요. 올 때까지. មានថាអញ្ជើញរហូតដល់គេប្រមកខំកំលែងបាទ 자, 세미나 가자. 애터미를 한번 알아봐. 세미나 가자 했더니 너 안 가라고 해요. បាទភាគច្រើនឲ្យថាតោះទៅចូលរួមសិក្ខាសាលាទៅមើលចូលរួមស្ដាប់អំពីការបញ្យល់អាតូមីភាគច្រើនគេថា no 그러면 실망하지 마세요. សូមកុំខកចិត្ត 절망도 하지 마세요. ហើយសូមកុំគេហៅថាអន់ចិត្តផងដែរ 자, 거절받았을 때 여러분들의 반응이 중요합니다. នៅពេលដែលគេហៅថាគេបដិសេធហើយអញ្ចឹងប្រតិកម្មរបស់យើងទៅកាន់គេនឹងគឺសំខាន់មែនទែន 노 하면 알았어. 다음에도 또 있어. 그때 가면 돼. 하고 오세요 그냥. នៅពេលគេថាអូអត់ទៅទេកុំខឹងកុំធ្វើទឹកមុខអីដែលគេហៅថាមានប្រតិកម្មដែលមិនល្អបើសិនគេថាគេអត់ទៅអូអត់អីទេលើកនឹងឲ្យបានទៅចាំខែក្រោយកុំខែក្រោយមានទៀតតែខែក្រោយចាំបបួលទៅទៀត 그리고 또 가는 거예요. 세미나 가자. 한번 알아봐. ទៅដល់ខែក្រោយយើងបបួលទៅទៀតចិត្តដល់ថ្ងៃសិក្ខាសាលាទៀតហើយថ្ងៃនេះទៅអត់ 노 해서 또. គាត់ឆ្លើយថាទេទៀតហើយ 괜찮아. 다음에 또 있어. 하고 또 가. អូខេអត់អីទេចឹងខែក្រោយខ្ញុំនឹងបបួលទៅទៀត 자, 이걸 계속 반복하다 보면요. 사람은 내가 한 번은 가줘야 되겠구나. 미안한 마음에 한 번은 따라가야 되겠다는 생각을 해요. បាទអញ្ចឹងនឹងមានអ្នកដែលគាត់មានគេហៅថាមនុស្សទាំងអស់គឺមានបេះដូងដូចគ្នាឲ្យតែបបួលអញ្ចឹងដដែលទៅគាត់ថាគាត់មានសេចក្តីគេហៅថាមានការសំទោសមួយអញ្ចឹងគួរតែទៅស្ដាប់ឲ្យម្ដងទៅអាណិតគ្នាបបួលរហូតអី 그런데 세미나에 와서 이게 이런 일이었어? 라고 하면서 애터미 사업을 할 수도 있고 소비자를 할 수도 있는 거예요. ហើយមានមនុស្សជាច្រើននៅពេលដែលគាត់បដិសេធហើយដល់ពេលគាត់ទៅតែម្ដងស្រាប់តែគាត់ចាប់ផ្ដើមចាប់អារម្មណ៍នៅចំនួនមួយនេះតែម្ដង 여러분 애터미 사업은 영업이 아니에요. អ្នកទាំងអស់គ្នាការធ្វើចំនួនអាតូមីមិនមែនជាការដើរលក់ទំនិញទេ 여러분들은 애터미를 영업하는 사람이 아니에요. ដាច់ខាតអ្នកទាំងអស់គ្នាជាអ្នកចំនួនមិនមែនជាអ្នកដើរលក់ទំនិញនោះទេ 여러분들은 애텀이라는 이 보물을 알아듣고 만난 거예요. មានន័យថាអ្នកទាំងអស់គ្នាគឺជាអ្នកដែលធ្វើជំនួយអាតូមីតាមរយៈឱកាសថ្មីមួយដែលជាជំនួយទាន់សម័យផងដែរ 그런데 이 알아듣고 만난 걸 여러분들이 이걸 못 알아들은 사람들에게 얘기하는 거예요. អ្នកទាំងអស់គ្នាយល់អំពីជំនួយអាតូមីហើយអ្នកទាំងអស់គ្នាកំពុងតែណែនាំជំនួយអាតូមីហ្នឹងទៅអ្នកដែលមិនទាន់យល់មិនទាន់ស្គាល់ពីអាតូមី 영업이 아니기 때문에 내가 얘기했는데 거절한다고 내가 상처받았어. 이거 해야 돼 말아야 돼. 이럴 필요가 없는 거예요. ដោយសារយើងមិនមែនជាការលក់ទំនិញទេដូច្នេះយើងគ្រាន់តែណែនាំឲ្យគេយល់អំពីអាតូមីបើសិនគេយើងណែនាំទៅគេអត់យល់គេបដិសេធសូមកុំឲ្យមានការឈឺចិត្តព្រោះថាវាមិនមែនជាបញ្ហាមួយដែលឲ្យយើងឈឺចិត្តទេព្រោះថាគេមិនបានកំណត់ឲ្យយើងលក់ក្នុងមួយខែប្រហែលឯណា 얘기했는데 거절하면 괜찮아 못 알아들었구나 하고 다시 가서 또 얘기해. 못 알아들었구나 또 얘기해.
계속 얘기하다 보면 어느 순간 알아들을 때가 와요. មានន័យថានៅពេលដែលយើងណែនាំទៅគេបដិសេធអូអត់ទាន់យល់ទេអញ្ចឹងលើកក្រោយមកបញ្យល់ទៀតបញ្យល់ទៅអត់យល់ទៀតលើកក្រោយមកបញ្យល់ទៀតបញ្យល់តតែគេយល់ 그래서 그분이 올 때까지 알아들을 때까지 계속 가서 얘기하고 또 얘기하고 또 얘기하면 돼요. ខ្ញុំហ៊ានធានាថានៅពេលដែលអ្នកទាំងគ្នានិយាយទៅបដិសេធនិយាយទៅបដិសេធរហូតនិយាយរហូតនោះថ្ងៃណាមួយគាត់នឹងចាប់អារម្មណ៍គាត់នឹងចាប់ផ្ដើមសិក្សាដោយខ្លួនឯងហើយគាត់នឹងយល់ជាក់ជាមិនខាន 그래서 여러분들이 모든 걸 다 설명하려고 하지 말고 알아봐. 알아보는 데 드는 건 시간밖에 없잖아. 충분히 알아보고 결정해도 늦지 않아. 라는 말을 하면서 알아보라고 얘기를 하는 거죠. នៅពេលដែលអ្នកទាំងអស់គ្នាណែនាំមិនបាច់ណែនាំឲ្យលំអិតអីទេទៅស្ដាប់នៅក្នុងសិក្ខាសាលាគេបញ្យល់ទៅហើយការទៅស្ដាប់សិក្ខាសាលាហ្នឹងមានចំណាយអីក្រៅពីពេលវេលាចំណាយពេលតែ2ម៉ោង3ម៉ោងហើយទៅស្ដាប់មើលទៅហើយស្ដាប់ទៅទោះបីចាប់ផ្ដើមមិនចាប់ផ្ដើមវាមិនមែនជារឿងយឺតពេលឬក៏លឿនពេកនោះទេព្រោះថាខ្ញុំមិនបានឲ្យបង់លុយមុនក្រុមហ៊ុនមិនទាលុយមុនទេអញ្ចឹងស្ដាប់មើលថាជឿហើយចាំចាប់ផ្ដើម 세미나에 온다고 약속까지 했는데 그날 펑크를 내도 화내지 마세요. នៅពេលដែលយើងបញ្យល់ហើយយើងបានគេហៅថាអញ្ជើញគាត់ចូលរួមសិក្ខាសាលាហើយបានមានការសន្យាជាមួយគ្នាថាមកហើយដល់ពេលដល់ថ្ងៃមកគាត់បែរជាអត់មកវិញក៏កុំខឹងនឹងគាត់ផងដែរ 괜찮아 괜찮아. 석세스도 있고 원데이도 있어. 그럼 언제 올래? 이날 올래? 이날 올래? 이렇게 그냥 쿨하게 넘기세요. បើសិនជាគាត់ខំថាអូអត់បានទៅរវល់ធ្វើអីអញ្ចឹងអាចថាអូអត់អីទេបើរវល់ធ្វើការងារនឹងសិនចុះប៉ុន្តែនៅអាទិត្យនេះអាទិត្យក្រោយថ្ងៃនេះនៅសិក្ខាសាលានៅទីនេះឬក៏អាទិត្យក្រោយមួយទៀតមានសិក្ខាសាលានៅខេត្តនេះម៉ោងនេះអញ្ចឹងយើងត្រូវតែណែនាំអំពីការវិភាគជាបន្តទៀតពីសិក្ខាសាលារបស់យើង 그런데 온다고 약속했는데 안 왔다고 거기다 대고 왜 안 온가 어떻게 약속을 어길 수가 있어 막 화를 내잖아요. 그럼 그 사람은 다시는 안 와요. ព្រោះថាបើសិនជាអ្នកទាំងអស់គ្នាមានការខឹងសម្បាស្ដីបន្ទោសថាអីសន្យាមួយគ្នាថាមកឡើងច្បាស់និយាយលាក់ឡើងគ្នាហើយហេតុអីបានអត់មកវិញបើសិនជាអ្នកទាំងអស់គ្នាធ្វើការខឹងសម្បាដំឡើងសម្លេងដូច្នេះដាច់ខាតទោះបីជាអ្នកទាំងអស់គ្នាទៅអង្វរម្ដងទៀតយកស្អីយកមន់ទៅសែនក៏គេអត់មកវិញដែរ 그리고 상대방은 아, 저 사람은 내가 가야만 성공하는 사람이구나라고 착각해요. ហើយនៅពេលដែលយើងធ្វើដូច្នេះមានន័យថាគេនឹងយល់ច្រឡំថាអូអត់ខ្ញុំប្រហែលជាមិនអាចជោគជ័យបានទេ 여러분 애터미 사업의 성공은요 시간이 지나야 돼요. មានន័យថាភាពជោគជ័យរបស់អ្នកទាំងអស់គ្នាមិនមែនពឹងផ្អែកលើអ្នកណាទេប៉ុន្តែវាពឹងផ្អែកទៅលើពេលវេលាដែលអ្នកទាំងអស់គ្នាចំណាយជាមួយនឹងអាតូមី 여러분들의 인맥으로 성공하는 게 아니에요. ព្រោះថាអ្នកទាំងអស់គ្នាមិនមែនទទួលបានជោគជ័យភ្លាមនោះទេ 이 무한 단계 무한 누적에 시간이 지났을 때 여러분들이 알지 못하는 수많은 다른 사람들로 인해서 여러분들은 성공하는 거예요. ព្រោះថាអ្នកដែលអ្នកទាំងអស់គ្នាស្គាល់ហ្នឹងគឺគាត់គឺជាអ្នកដែលចូលរួមក្នុងចំនួនពិតមែនប៉ុន្តែប្រព័ន្ធដែលគ្មានកំណត់ដែនមិនកំណត់ចំនួនរបស់អាតូមីនេះនឹងធ្វើឲ្យអ្នកទាំងអស់គ្នាទទួលបាននៅដៃគូដែលអ្នកទាំងអស់គ្នាមិនស្គាល់រាប់ម៉ឺនរាប់សែនរាប់លានអ្នកចូលក្នុងសម្ព័ន្ធរបស់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នានឹងទទួលបានភាពជោគជ័យនឹងឯង 이 자리에 계신 여러분들은 이미 성공하신 분들이에요. ដូច្នេះហើយអ្នកទាំងអស់គ្នាដែលកំពុងតែចូលរួមនៅក្នុងប្រព័ន្ធអាតូមីមានន័យថាអ្នកទាំងអស់គ្នាកំពុងតែឈរនៅលើខ្សែបន្ទាត់នៃភាពជោគជ័យរួចទៅហើយ 성공이 보장되었다라는 거죠. ព្រោះថាអាតូមីគឺមានការអះអាងនិងធានាទៅលើភាពជោគជ័យរបស់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាធ្វើទៅតាមក្រមសីលធម៌និងការកំណត់ដែលអាតូមីបានរៀបចំទុកនឹងឯង 단 언제 성공할 거냐 그것만 남은 거예요. ប៉ុន្តែអ្វីដែលសំខាន់គឺថាចុះពេលណាទើបទទួលបានជោគជ័យអ្វីដែលនៅសល់គឺមានតែមួយចំណុចនេះតែប៉ុណ្ណោះ 자, 성공이 보장된 일을 하는데 나는 성공 보장된데 너 어떡할래? 너도 성공해야 되잖아. 그러니까 같이 성공하자고 알려줬는데 못 알아들어. 그러면 내가 안쓰러운 게 아니라 그 사람이 안타까워해야 되는 거예요. ដូច្នេះហើយយើងកំពុងតែទទួលបានការធានាទៅលើភាពជោគជ័យដោយសារតែយើងកំពុងតែឈរលើខ្សែបន្ទាត់ភាពជោគជ័យអាតូមីហើយនៅពេលដែលយើងណែនាំគេចង់ឲ្យគេទទួលបានជោគជ័យជាមួយយើងនេះហើយគេបដិសេធមិនមែនជារឿងដែលយើងគួរតែខឹងគួរតែអន់ចិត្តទេប៉ុន្តែគឺជារឿងដែលគួរឲ្យអាណិតអ្នកដែលគាត់មិនព្រមចូលរួមជាមួយយើងនឹងឯង 그래서 여러분들은 즐겁게
나는 성공할 사람이니까 애터미 알아봐. 애터미 써봐. 했는데 너 알아서 괜찮아. 다시 오고 다시 가서 또 애터미 얘기하고 다시 오고 또 얘기하고 이거 계속 반복하시면 돼요. ដូច្នេះហើយអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាធ្វើការណែនាំពីអាតូមីសូមណែនាំដោយភាពរីករាយណែនាំទៅដោយភាពរីករាយហើយគេបដិសេធអូខេអត់អីទេលើកក្រោយទៅណែនាំទៀតដោយភាពរីករាយបដិសេធទៀតទៅណែនាំដោយភាពរីករាយម្ដងទៀតមានន័យថានៅពេលដែលឃើញភាពរីករាយរបស់យើងដែលមិនមានការប្រកាន់ដែលមិនមានការអន់ចិត្តគេនឹងឆ្ងល់ថាតើចំនួនអាតូមីមានភាពតាក់ទាញយ៉ាងណា 그런 여러분들의 모습을 보고 그분은 이렇게 삶이 어렵고 힘든데 쟤는 도대체 뭐가 저렇게 좋아서 싱글벙글 웃으면서 행복해 보일까? 나도 애터미 한번 알아봐야 되겠다. 이렇게 될 수 있는 거예요. គាត់នឹងឆ្ងល់ហើយអ្នកដែលគាត់ទៅឃើញយើងរីករាយតែងតែមានភាពញញឹមញញែមជាមួយគាត់នឹងគាត់ឆ្ងល់ថាហេតុអីបានមកខ្ញុំបដិសេធផងខ្ញុំស្ដីបន្ទោសឲ្យផងហើយនៅតែមានភាពរីករាយនៅតែញញឹមមកបបួលខ្ញុំទៅស្ដាប់សិក្ខាសាលាទៀតគឺគាត់នឹងចាប់ផ្ដើមឆ្ងល់ថាតើជំនឿអាតូមីធ្វើឲ្យគាត់ខ្លាចជាមនុស្សវិជ្ជមាននេះតាមរយៈបែបណានឹងឯង 근데 여러분들이 화내고 성질내고 우울하고 비통해하면서 다니잖아요. 그러면 아우 나는 애터미 못하겠다 이렇게 되는 거예요. បើសិនជាអ្នកទាំងអស់គ្នាទៅបបួលអ្នកណាម្នាក់ឬក៏បបួលគេហើយណែនាំគេហើយគេបដិសេធចាប់ផ្ដើមចោលចិញ្ចើមមុខកមើដំឡើងសម្លេងហូរទឹកភ្នែកមុខក្រហមអីចឹងចឹងគេថាអូជំនួយមួយនឹងពិបាកខ្លាំងណាស់មើលសំបីតែគេមកបបួលខ្ញុំពិបាកប៉ុណ្ណឹងមកខ្ញុំទៅណែនាំគេបន្តទៀត 자 이제 매일 웃고 다니실 거죠? បាទដាច់ខាតត្រូវតែមានភាពរីករាយជាប្រចាំ 네, 한번 웃어볼까요? ចឹងយើងសើចទាំងអស់គ្នាម្ដងបានទេ 네, 자 초대와 만남할 때 주의사항이 있습니다. ប៉ុន្តែចំណុចដែលយើងត្រូវតែប្រុងប្រយ័ត្នជាមួយនឹងអ្នកដែលយើងទើបតែជួបលើកដំបូង 처음 설명할 때, 맨 처음 내가 애터미를 시작했어. 그래서 이걸 설명할 때는 절대 전화로 설명하지 마세요. នៅពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមណែនាំឬក៏ចាប់ផ្ដើមបញ្យល់ពីអាតូមីដាច់ខាតសូមកុំបញ្យល់តាមរយៈទូរស័ព្ទ 처음 전달할 때는 반드시 직접 만나서 설명하셔야 됩니다. ការណែនាំពីផលិតផលអាតូមីឬក៏ជាគេហៅថាណែនាំចូលចំនួនអាតូមីលើកដំបូងសូមឲ្យណែនាំដោយផ្ទាល់មាត់ 자 그리고 내가 제대로 설명하는 것보다 훨씬 더 중요한 건요. 자신 있게 설명하는 거예요. ហើយអ្វីដែលសំខាន់បំផុតមិនមែនយើងណែនាំដោយគេហៅថាភាពសុភសិពិលទេសូមណែនាំដោយភាពជឿជាក់លើខ្លួនឯង 사람들은 내 말을 듣는 게 아니라 내 표정과 내 행동을 봐요. ភាកច្រើននៅក្នុងការស្ដាប់អ្នកណាម្នាក់និយាយគេមិនមែនស្ដាប់តាមរយៈពាក្យសម្ដីនោះទេប៉ុន្តែគេស្ដាប់តាមរយៈកាយវិការតាមរយៈកាយភ្នែកតាមរយៈទឹកមុខនៅពេលដែលយើងធ្វើការណែនាំគេនឹងឯង 그래서 항상 주저주저 하지 마시고 자신 있게 확신 있게 말씀하세요. នៅពេលដែលយើងនិយាយជាមួយគេមិនមែនយើងណែនាំទៅដោយភាពគេហៅសគុតសគុំអេបែកបើកនោះទេប៉ុន្តែយើងណែនាំដោយកាយភ្នែកភ្លឺថ្លាណែនាំដោយភាពមុះមុខណែនាំដោយកាយវិការជឿជាក់នោះហើយគឺជាភាពតាក់ទាញនៅក្នុងការណែនាំជាលើកទី1 그리고 애터미 사업은 거리낌이 없는 사업이기 때문에 머뭇거리지 마세요. 뭔가 감추는 게 있거나 또는 숨기는 게 있다는 느낌이 들지 않도록 머뭇거리지 마세요. ដាច់ខាតកុំធ្វើការអេះអន់នៅពេលដែលយើងកំពុងតែណែនាំហ្នឹងតែយើងមានសកម្មភាពអេះអន់ដូចជាលាក់បាំងការសម្ងាត់អីមួយនោះគឺជារឿងមួយដែលធ្វើឲ្យគេបាត់បង់ទំនុកចិត្តនៅក្នុងការចូលរួមជាមួយយើង 그리고 설명회 초대할 때 세미나에 초대할 때 너무 과장되게 말씀하시지 마세요. ហើយនៅពេលដែលយើងណែនាំចូលរួមសិក្ខាសាលាចូលរួមប្រជុំអីសូមកុំឲ្យណែនាំជាលក្ខណៈមួយថាបំផោងព័ត៌មានឬក៏បំផោងនៅកម្មវិធីហ្នឹងឲ្យខុសពីការពិត 그리고 부정적인 말이나 논쟁은 절대 하시면 안 돼요. 피하셔야 돼요. ហើយដាច់ខាតសូមកុំប្រើពាក្យនៅពាក្យសម្ដីដែលបង្ហាញអំពីផ្នត់គំនិតអវិជ្ជមានឬក៏ផ្នត់គំនិតចម្រូងចម្រាសនិងភាពតានតឹងជាមួយនឹងអ្នកណាក៏ដោយ 처음 만났을 때 너무 많은 걸 다 알려주려고 하지 마세요. 어차피 못 알아들어요. ហើយនៅពេលជួបលើកដំបូងសូមកុំគិតថាប្រាប់គាត់នឹងលើកទី1នឹងឲ្យអស់បាទកុំចំណាយពេលវែងជាមួយគាត់ឲ្យគាត់ធុញប្រាប់ឲ្យអស់លំអិតកុំឲ្យគេថាប្រាប់ទោះបីយើងប្រាប់ម្ដងនៅថ្ងៃហ្នឹងគាត់អត់យល់ទេ 궁금하게 만들어야 돼. 이게 뭐지? 그런 게 있다고 이런 궁금증만 유발해야지. 내가 모든 걸 다
설명해 주잖아요. 그러면 안 와요. កុំបញ្យល់ឲ្យលំអិតយើងគ្រាន់តែបញ្យល់ជាគោលទៅធ្វើឲ្យពួកគាត់នឹងចាប់ផ្ដើមឆ្ងល់អំពីថាតើអ្វីដែលគេនិយាយហ្នឹងគឺជាអីគេតើវាមានអត្ថន័យយ៉ាងម៉េចត្រូវតែបង្កើតនៅចម្ងល់សម្រាប់អ្វីដែលយើងកំពុងបញ្យល់ទៅគេ 그리고 호일러의 법칙을 통해서 스폰서와의 만남을 초대하는 것도 좋아요. ហើយអ្វីដែលរឹតតែសំខាន់នោះគឺយើងត្រូវតែធ្វើជាមួយនឹងគេហៅថាការណាត់ជួបជាមួយនឹង sponsor យើងធ្វើទៅតាមច្បាប់ហុយដែលយើងរៀនជាមួយនឹងគីមRoyal Master Kim Mum Suka ពីខែកន្លងទៅគឺយើងត្រូវតែទៅជួបជាមួយនឹង sponsor 자, 이 호일러의 법칙은 제3자를 통해서 정확하게 정보가 전달될 수 있도록 만들어 주는 거예요. មានន័យថាច្បាប់ហុយនេះគឺចង់បង្ហាញថាបើសិនជាអ្នកដែលយើងស្គាល់ភាគច្រើនគេអត់ស្ដាប់សម្ដីយើងទេប៉ុន្តែបើយកគេហៅថាភាគីទី3ទៅបញ្យល់ពួកគាត់អាចនឹងយកចិត្តទុកដាក់ស្ដាប់ជាងការដែលយើងបញ្យល់ដោយផ្ទាល់ 자, 보통은 내 인맥을 내가 직접 설명하면 아니 어제까지 같이 밥 먹고 차 마시고 하던 친구 엄마였는데 느닷없이 사업한다고 와서 사업 설명을 하면 제대로 된 정보로 듣지 않아요. 그래서 제3자를 데리고 가서 대신 설명하도록 만들어 주는 거예요. បាទមានន័យថាជាទូទៅសញ្ជាតិជាមនុស្សគេហៅថាផ្នែកមនុស្សយើងអ្នកណាក៏ដូចគ្នាដែរបើសិនជាយើងរាប់អានគ្នាយើងស្គាល់គ្នាធ្លាប់ញ៉ាំបាយជាមួយគ្នាស្រាប់ទៅដល់យើងថាម្សិលវិញញ៉ាំបាយគ្នាជាស្ត្រីមេផ្ទះអ្នកនៅធ្វើបាយឲ្យប្តីដូចគ្នាសោះដល់ពេលស្អែកឡើងទៅបញ្យល់អំពីជំនួយដល់គេអត់ជឿយើងទេអញ្ចឹងតើតែយើងយកអ្នកផ្សេង sponsor របស់យើងហ្នឹងយកទៅបញ្យល់នៅពេលនោះហើយទើបគេអាចនឹងយកចិត្តទុកដាក់ស្ដាប់និងងាយទទួលបាននៅគេហៅថាការយល់ច្រើនជាជាងការដែលយើងបញ្យល់ដោយផ្ទាល់មក 자, 이걸 우리는 후원한다 또는 후원받는다라고 표현을 하죠. នៅក្នុងជំនួយតូមីយើងនិយាយថាគឺជាការផ្ដល់ជំនួយឬការទទួលជំនួយពី sponsor 자, 여기서 A는 상담자 즉 스폰서예요. A. បាទ A គឺយើងនិយាយអំពី sponsor ដែលនៅពីលើយើង B는 나예요. 브릿지 역할, 다리 역할을 하는 거죠. B គឺជាយើងសម័យជនផ្ទាល់គឺជាខ្លួនយើងផ្ទាល់ 자, C는 내 고객이에요. 내 사람의 내 인맥이에요. ហើយ C គឺជាអតិថិជនគឺជាមិត្តភ័ក្តិគឺជាអ្នកដែលយើងស្គាល់ចង់ណែនាំគេនឹងឯង 자, 이때 B 즉 나의 역할이 굉장히 중요합니다. នៅពេលនោះហើយគឺកសកម្មភាពរបស់ B សកម្មភាពរបស់ខ្លួនយើងនេះគឺសំខាន់ជាងគេ 내가 뭘 해야 되냐 하면요. A 즉 스폰서에게 C에 대한 정보를 제공해야 합니다. ទី1យើងត្រូវតែផ្ដល់ព័ត៌មានពាក់ព័ន្ធជាមួយនឹងគេហៅថាព័ត៌មានឬក៏ប្រវត្តិរូបសង្ខេបឬក៏គេហៅថាព័ត៌មានផ្សេងពាក់ព័ន្ធជាមួយនឹងអតិថិជនរបស់យើងហ្នឹងទៅដល់ sponsor 오늘 만나는 이 친구는 애터미 제품을 써봤고요. 회원가입은 안 됐고요. 나이는 몇 살이고요. 직업은 어떻고요. 돈은 어느 정도 갖고 있고요. 꿈이고 이런 정보. 이 사람에 대한 정보를 스폰서에게 제공하셔야 해요. អញ្ចឹងព័ត៌មានហ្នឹងគឺមិនបាច់ថាលម្អិតទេគឺព័ត៌មានគោលថាគាត់គឺជាស្ត្រីឬក៏បុរសគាត់ធ្លាប់ប្រើប្រាស់ផលិតផលហើយតើជាផលិតផលអីគេហើយគាត់មានមុខសប្តាហ៍ថ្ងៃគាត់មានមុខរបរអីគេដែរហើយគាត់មានបន្ទុកគ្រួសារយ៉ាងម៉េចហើយតើជីវភាពរបស់គាត់យ៉ាងម៉េចគឺយើងអាចផ្ដល់នៅព័ត៌មានមួយចំនួនរបស់ដៃគូរបស់យើងទៅកាន់ sponsor ទៅកាន់ A ហ្នឹងឯង 자, 이런 정보를 제공받은 A는 이 사람에게는 어떤 말을 해줘야 될지를 사전에 미리 준비하는 거예요. 생각하는 거예요. ព្រោះថានៅពេលដែល A ជា sponsor ហ្នឹងគាត់ដឹងអំពីព័ត៌មានខ្លះពាក់ព័ន្ធជាមួយនឹងអតិថិជនដែលជា C ហ្នឹងគឺគាត់នឹងត្រៀមនៅ scenario ត្រៀមនៅពាក្យពេចន៍ថាតើគួរនិយាយគួរចាប់ផ្ដើមពីចំណុចណាគួរតែបញ្ចូលនៅអត្ថន័យមួយណាទើបធ្វើឲ្យ C ហ្នឹងគាត់មានភាពចាប់អារម្មណ៍ចំពោះជំនួយអាតូមី A에 대한 프로모션을 해주셔야 돼요. 프로모션. បាទអញ្ចឹងសម្រាប់A ក៏ត្រូវតែមានគេហៅថា promotion សម្រាប់ C ផងដែរ 오늘 만나는 우리 스폰서는 애터미에서 정말 잘 나가는 사람이야. 애터미에서 최고야. 내가 존경하는 사람이야. 내가 좋아하는 사람이야. 뭐 이렇게
이 스폰서에 대해서 띄워주는 프로모션을 해주셔야 돼요. បាទអញ្ចឹងមានន័យថាយើងត្រូវតែប្រម៉ូទ sponsor ដែលត្រូវទៅជួប C ហ្នឹងឲ្យ C ដឹងថាឥឡូវយើងជា B យើងប្រាប់អតិថិជនយើង C ហ្នឹងថាអូ sponsor A ហ្នឹងគាត់គឺជាអ្នកមានតំណែងប៉ុណ្ណេះគាត់មានចំណូលប៉ុណ្ណេះគាត់ប្រកែណាស់គាត់ស្អាតណាស់គាត់ក្មេងជាងវ័យគាត់អីចឹងទៅដើម្បីឲ្យអ្នកជាអតិថិជនហ្នឹងគាត់មានចំណាប់អារម្មណ៍បន្ថែមទៅលើ sponsor ដែលនឹងទៅជួបនឹងឯង ប៉ុន្តែអ្នកខ្លះគឺគាត់ បែរទៅជាគេហៅថាផ្ដោតព័ត៌មានបញ្ចាស់ទៅវិញបាទ 스폰서한테 오늘 만나는 이 친구는요 연봉 2억이고요 엄청 대발이고요 이 사람 나면 우리는 끝나요 막 이렇게 띄워 그러면서 그 스폰서가 그 사람을 어떻게 만나겠어요 បាទអញ្ចឹងគឺគាត់ធ្វើអញ្ច្រាស់គាត់បែរទៅជាទៅប្រាប់ sponsor ថា sponsor អ្នកដែលជាអតិថិជនខ្ញុំហ្នឹងចំណូលគាត់មួយខែជាង $10,000 ហើយគាត់ជាឯកឧត្តមហើយគាត់ជាអង្គញាគាត់មានគេហៅថាសម្ព័ន្ធគោរពក្រុមហ៊ុនរបស់គាត់ធំខ្លាំងមែនតើសួរថា sponsor ពេលឮអញ្ចឹងហើយគាត់មានអារម្មណ៍យ៉ាងម៉េចគាត់មិនខ្លាច 자 그리고 세 사람이 만났을 때 A가 C에게 메시지를 전달할 때 B는요 같이 앉아서 경청해야 돼요 បាទនៅពេលដែល A និង C មានថា sponsor កំពុងតែណែនាំអាតូមីទៅអតិថិជនរបស់យើងនេះតើយើងគួរធ្វើយ៉ាងម៉េចយើងមិនមែនទៅអង្គុយចុចទូរស័ព្ទទេតែយើងត្រូវតែទៅស្ដាប់ចាំអង្គុយងក់ក្បាលរបៀបថាយើងត្រូវតែមានកាយវិការមួយថាយើងកំពុងតែយកចិត្តទុកស្ដាប់នៅសន្ទនារបស់ពួកគាត់ទាំងពីរនឹងឯង 내 스폰서가 내 친구에게 어떤 말을 하는지 무슨 이야기를 하는지를 잘 듣고 배우셔야 돼요 យើងត្រូវតែស្ដាប់ថាតើគាត់ទាំងពីរកំពុងសន្ទនាយ៉ាងណាហើយការសន្ទនារបស់គាត់ហ្នឹងមានឥទ្ធិពលអីខ្លះយើងត្រូវតែរៀនអំពីការសន្ទនារបស់គាត់ទាំងពីរផងដែរ 그리고 어떤 타이밍에서 내 친구가 반응을 하는지 이것도 잘 관찰하셔야 돼요 ហើយត្រូវតែតាមដានមើលថានៅពេលដែល sponsor របស់យើងហ្នឹងនិយាយដល់ចំណុចណាធ្វើឲ្យអ្នកដែលជាអតិថិជនរបស់យើងហ្នឹងគាត់មានការចាប់អារម្មណ៍ 그리고 중간에 절대로 끼어들면 안 돼요 ដាច់ខាតកុំលូកមាត់នៅពាក់កណ្ដាលដែលគេកំពុងតែសន្ទនាគ្នា 설사 내 스폰서가 틀리게 말한다 하더라도 중간에 끼어들어서 아 그게 아니고요라고 얘기하면서 자기가 설명하는 그런 실수를 범하면 안 돼요 ទោះបីជា sponsor យើងគាត់អាចប្រើប្រាស់ពាក្យខុសឬក៏អាចបញ្យល់ខុសនៅចំណុចណាមួយក៏ដោយដាច់ខាតកុំថាអើមិនមែនអញ្ចឹងទេវាចេះវិញទេសុំកុំចេះជាង sponsor ព្រោះយើងជាអ្នកអញ្ជើញ sponsor ទៅបាទ 근데 어떤 분은 후원해달라고 해놓고는 스폰서가 한마디 하면 자기는 10마디를 해 그럼 뭐하러 스폰서를 붙여요 그죠? មានអ្នកខ្លះគឺគាត់គ្រាន់តែយក sponsor ទៅដើម្បីឲ្យគេមកជួបឯដល់ពេល sponsor ទៅដល់ sponsor ទៅតែបាននិយាយមួយម៉ាត់គាត់លេង10ម៉ាត់20ម៉ាត់ទៅបាត់ហើយ 말하고 싶어도 참아야 돼 ទោះបីជាយើងចូលចិត្តនិយាយយ៉ាងណាក៏ដោយសុំឲ្យទ្រាំបាទ 그리고 왔다 갔다 해도 안 돼 ដាច់ខាតកុំងើបចុះងើបឡើងនៅពេលសន្ទនាគ្នានឹង 스폰서한테 아예 맡겨놓고 나는 밖에 나가서 전화 받거나 문자하거나 이런 거 딴짓하는 게 아니라 같이 앉아 있어요 មិនមែនអញ្ជើញ sponsor ទៅដល់ sponsor ឲ្យគាត់ជួបគ្នាឥឡូវខ្ញុំរវល់ខ្ញុំទៅក្រៅសិនតិចតិចខ្ញុំមកវិញមិនមែនអញ្ចឹងទេ 그리고 나는 스폰서가 내 고객에게 모든 말을 다 끝난 다음에 마무리 멘트를 하시면 돼요 បាទអញ្ចឹងសួរថាតើយើងគួរនិយាយពេលណានៅពេលដែលពីរអ្នកគាត់សន្ទនាចប់ហើយយើងត្រូវតែជាអ្នកធ្វើសេចក្តីបញ្ចប់នៅក្នុងការជំនួបមួយនោះផងដែរ 친구야 나랑 같이 애터미 하자 내가 너를 도울게 우리 끝까지 한번 가보자 이렇게 마무리 멘트 យើងអាចថាអូខេបើសិនជាឯងសម្រាប់គិតថាល្អហើយយើងចាប់ផ្ដើមជាមួយគ្នាខ្ញុំព្យាយាមថានឹងធ្វើឲ្យនឹងចាប់ដៃឯងរហូតដល់បានជោគជ័យទាំងអស់គ្នា 그리고 스폰서를 보내고 조금 더 시간을 보낸다거나 아니면 다음번에 만날 약속을 해서 후속 관리를 하시면 되죠 ហើយយើងអាចអញ្ជើញឲ្យ sponsor គាត់អញ្ជើញទៅមុនយើងអាចនៅជួបគាត់និយាយជាមួយគាត់តិចដើម្បីធ្វើការតាមដានចំណាប់អារម្មណ៍ឬក៏យើងអាចណាត់គាត់ថានៅជួបគ្នាតែពីរនាក់នៅថ្ងៃក្រោយនៅកន្លែងណាដើម្បីធ្វើការតាមដានចំណាប់អារម្មណ៍របស់គាត់ 이 호일러의 법칙을 활용하면 굉장히 성공도가 높아요 បាទបើសិនជាអ្នកទាំងអស់គ្នាប្រើប្រាស់នៅច្បាប់ Hoyler នេះអ្នកទាំងអស់គ្នានឹងអាចទទួលបានគេហៅថាដៃគូដែលចូលរួមក្នុងការធ្វើជំនួយនឹងគឺអត្រាខ្ពស់មែនទែន 이미 스폰서가 충분히 설명했는데 내가 또 스폰서가 하고 나면 덧붙여서 또 스폰서가 했던 얘기를 또 반복해서 하는 그런 것도 하지 마세요 ហើយដាច់ខាតអ្វីដែល sponsor បានសន្ទនាជាមួយគាត់ហើយ
កុំយកមកបកស្រាយយកមក repeat យកមកគេហៅថាធ្វើការសន្ទនាសាដើមដាច់ខាតកុំនិយាយធ្វើដូច្នោះឲ្យសោះ 그래서 내가 충분히 배워야 그 다음에 내가 이제 A의 자격으로 내 파트너가 나왔을 때 내 인맥이 아닌 내 파트너의 인맥으로 내가 그 A의 역할을 할 수가 있는 거예요. តើតែយើងព្យាយាមនៅក្នុងការប្រើច្បាប់មួយនេះហើយយើងចូលរួមក្នុងការស្ដាប់ការសន្ទនារបស់ sponsor ជាមួយនឹង C ហើយយើងនឹងអាចធ្វើជាគេហៅថា A ម្ដងនៅថ្ងៃណាមួយដែលដៃគូរបស់យើងជើយើងទៅជួបអតិថិជនរបស់គាត់ហ្នឹងឯង 자, 다섯 번째는 사업 설명이에요. ទី5គឺការដែលគេហៅថាពន្យល់អំពីផែនការទីផ្សារ STP បាទ 사업을 확장하기 위해서는 반드시 사업 설명을 하거나 아니면 듣게 만들어야 돼요. ការពន្យល់អាជីវកម្មឬ STP ហ្នឹងដាច់ខាតគឺសំខាន់មែនទែនសម្រាប់ការពង្រីកនៅគេហៅថាអាជីវកម្មនៅក្នុងរចនាសម្ព័ន្ធរបស់អ្នកទាំងអស់គ្នា 제품을 전달하는 것만으로는 여러분들의 사업이 확장되지 않아요. បើសិនជាយើងគ្រាន់តែណែនាំតែផលិតផលនោះគឺយើងមិនអាចទទួលបានភាពគេហៅថារីកចម្រើនលឿននៅក្នុងការធ្វើអាជីវកម្មមួយនេះឡើយ 홀레의 법칙을 활용해서 스폰서를 통해서 사업 설명을 듣게 하거나 아니면 센터에 데리고 와서 사업 설명을 듣게 하거나 아니면 내가 직접 사업 설명을 하거나 꼭 사업 설명을 해야 해요. ដាច់ខាតការពន្យល់អំពីអាជីវកម្មនេះត្រូវតែកើតឡើងតាមរយៈការប្រើប្រាស់នៅច្បាប់ហួយលើអំបញ្ញមិញឬក៏ការអញ្ជើញគាត់ចូលរួមនៅក្នុងការសិក្ខាសាលារបស់ Atomy ឬការចូលរួមក្នុងប្រព័ន្ធប្រជុំណាមួយរបស់ Atomy ផងដែរ 자, 초보자가 하는 사업 설명 어떻게 하면 좋을지에 대해서 제가 좀 팁을 드릴게요. អញ្ចឹងខ្ញុំនឹងផ្ដល់គន្លឹះបន្ថែមពាក់ព័ន្ធជាមួយថានៅតែយើងគួរបញ្ចូលអាជីវកម្មបែបណាទៅកាន់អ្នកដែលទើបតែចាប់ផ្ដើមចំនួនមួយនេះដំបូង 사업 설명을 잘하는 방법은요. 사업 설명을 많이 듣고 많이 해보는 거예요. បាទមានន័យថាបើសិនជាអ្នកទាំងអស់គ្នាចង់គេហៅថាពូកែនៅក្នុងការណែនាំអំពីការបញ្ចូលអាជីវកម្មសូមឲ្យអ្នកទាំងអស់គ្នាស្ដាប់ការបញ្ចូលអាជីវកម្មឲ្យបានច្រើនហើយធ្វើការសន្ទនាជាមួយ sponsor ឬក៏អ្នកណាម្នាក់អំពីអាជីវកម្មនោះឲ្យបានច្រើនផងដែរ 반복적으로 하는 연습이 전문가를 만들어요. អ្នកទាំងអស់គ្នាត្រូវដឹងថាការធ្វើរឿងដដែលនឹងបង្កើតឲ្យយើងខ្លាចជាអ្នកជំនួញនៅក្នុងជំនាញនៅក្នុងឯកទេសណាមួយនឹងឯង 여러분들이 많이 들어야 그래야 내 머릿속에 들어간 것이 어느 날 내 입으로 나오는 거예요. តើតែយើងស្ដាប់ឲ្យបានច្រើនទើបអ្វីដែលយើងស្ដាប់ហ្នឹងវាជាប់ដាក់នៅក្នុងខួរក្បាលរបស់យើងហើយអ្វីដែលដាក់នៅក្នុងខួរក្បាលរបស់យើងហ្នឹងវានឹងចេញមកតាមមាត់របស់យើងដោយស្វ័យប្រវត្តិផងដែរ 그래서 사업 설명 하루에 한 번 이상은 연습을 한번 해보세요. ដូច្នេះហើយខ្ញុំចង់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាបង្កើតទម្លាប់ពន្យល់អាជីវកម្មមួយថ្ងៃឲ្យបានយ៉ាងហោចណាស់ម្ដងផងដែរ 자, 사업 설명을 하는 요령은 첫 번째, 내가 애터미를 만난 계기, 나의 전직 또는 현재 직업 이 부분을 얘기를 하는 거예요. បាទចំណុចទី1នៅក្នុងការពន្យល់នៅអាជីវកម្មរបស់ Atomy គឺយើងបង្ហាញអំពីជីវប្រវត្តិរបស់យើងមុននឹងជួប Atomy ហេតុអ្វីបានជាយើងស្គាល់ Atomy មូលហេតុដែលយើងចាប់ផ្ដើម Atomy នឹងឯង 이 말을 하는 이유는 나의 전직의 화려함을 자랑하기 위한 게 아니고요. ហើយការដែលយើងបង្ហាញអំពីគេហៅថាជីវប្រវត្តិមុននឹងជួប Atomy ហ្នឹងមិនមែនបង្ហាញអំពីភាពឆាតឆាយភាពរីករាយដែលយើងមុននឹងយើងស្គាល់ Atomy ទេ 내가 해왔던 일이 나의 미래를 대비하는 데는 소용이 없더라. 그러니까 어려움이 있더라. 대안이 아니더라라는 걸 말하기 위해서 내 គឺការបង្ហាញអំពីគេហៅថាការងារឬក៏សកម្មភាពដែលយើងមុននឹងស្គាល់ Atomy ហ្នឹងគឺចង់ឲ្យដឹងថាការងារឬក៏បទពិសោធន៍ដែលយើងធ្លាប់ជួបកន្លងមកមុននឹងជួប Atomy ហ្នឹងគឺមិនបានធ្វើឲ្យយើងនៅជួបហ្នឹងគេហៅថាភាពជោគជ័យឬក៏សេចក្តីសម្រេចនៅលើក្តីសុបិនរបស់យើងឡើយ 이것도 연습이 필요한데요. 한번 적어보세요. 이래 가지고요, 요래 가지고요, 주저리 막 길게 하시면 안 돼요. 짧게 하셔야 돼요. បាទអញ្ចឹងការដែលយើងនិយាយអំពីប្រវត្តិសង្ខេបរបស់យើងមុនជួប Atomy និងប្រវត្តិក្នុងការទទួលយក Atomy ហ្នឹងក៏មិនមែនជាយើងនិយាយម្ដងគឺស្ទាត់ទេត្រូវការធ្វើការវឹកហាត់សរសេរម្ដងហើយម្ដងទៀតហ្នឹងឲ្យលក្ខណៈគេហៅថាងាយយល់ហើយខ្លីទៀតបាទ 내 속에는 아무리 길어도 10분 이상 넘기시면 안 돼요. មានន័យថាទោះបីជាការណែនាំខ្លួនរបស់យើងហ្នឹង
វែងយើងមានប្រវត្តិជូរចត់ផ្អែមល្ហែមវែងយ៉ាងណាក៏ដោយដាច់ខាតអត់ឲ្យលើសពី10នាទីទេបាទ 자, 두 번째는 시대의 변화, 시대가 어떻게 변화되고 있고 어떻게 흘러가는지에 대해서 얘기하셔야 돼요. នៅពេលដែលយើងណែនាំអំពីគេហៅថាការងាររបស់ខ្លួនឯងនឹងការជួបអាតូមីហើយយើងត្រូវតែពន្យល់ឲ្យគេដឹងអំពីការវិវត្តនៃសម័យកាលការវិវត្តនៃសង្គមការវិវត្តនៃសេដ្ឋកិច្ចសង្គមផងដែរ 근데 이 시대의 흐름과 변화도 우리는 전문가가 아니기 때문에 너무 자세하게 너무 깊게 하실 필요는 없고요. 시대가 이렇게 바뀌어가고 있는 거에 대해서 간단하게 설명을 하시면 돼요. ហើយការពន្យល់អំពីការវិវត្តនៃសម័យកាលការវិវត្តនៃសង្គមនិងការវិវត្តនៃសេដ្ឋកិច្ចផ្សេងៗហ្នឹងយើងមិនអាចពន្យល់ឲ្យលម្អិតបែកអូហូស្ទឹងបានទេព្រោះថាយើងមិនមែនជាអ្នកជំនាញទេគឺដាច់ខាតត្រូវតែពន្យល់គ្រាន់តែជាលក្ខណៈតាមដែលយើងមើលឃើញហ្នឹងជាលក្ខណៈសង្ខេប 자, 이것 또한 시대가 너무 빨리 변화하다 보니 현재 나의 직업으로 나의 소득으로는 이 미래를 대비할 수 없다는 걸 설명하기 위해서예요. មានន័យថាការពន្យល់អំពីបំរែបំរួលក៏ដូចជាការវិវត្តនៃសម័យកាលហ្នឹងគឺចង់បង្ហាញថាបើសិនជាខ្ញុំមិនជួបជាមួយនឹងអាតូមីទេគឺខ្ញុំប្រហែលជានៅធ្វើការបញ្ចេញពលកម្មដើម្បីធ្វើបានរស់មួយថ្ងៃបាយមួយពេលផងដែរ 자, 그리고 애터미의 회사 소개를 하시면 됩니다. បន្ទាប់ពីយើងពន្យល់អំពីគេហៅថាការវិវត្តនៃសម័យកាលរួចហើយយើងចាប់ផ្ដើមពន្យល់ពីក្រុមហ៊ុនអាតូមីឲ្យគេស្គាល់ថាតើអាតូមីគឺជាក្រុមហ៊ុនបែបណា 예전에는요. 애터미가 내세울 게 없었기 때문에 한국 콜마 얘기하고 한국 원자력 얘기했는데 지금은 그거 안 하셔도 돼요. បាទអញ្ចឹងកាលពីមុនគឺដោយសារតែនៅប្រទេសកូរ៉េអាតូមីគឺអត់ទាន់មាន background ទេអញ្ចឹងហើយនៅពេលដែលណែនាំពីផលិតផលអាតូមីគឺណែនាំពី background របស់ Kolma B&A Kolma កូរ៉េវិទ្យាស្ថានអាតូមិកកូរ៉េអញ្ចឹងទៅ 우리의 사업 설명도 시대에 맞게 계속 업그레이드를 해 나가야 되겠죠. 그래서 애터미의 사업 회사 소개는요. 글로벌 기업이라는 거, 네트워크 마케팅에서 전 세계 탑10 안에 들었다는 거, 탑10이라는 거, 그리고 무한단계 무한누적이라든지 이런 회사에 대한 전반적인 회사에서 제공하는 자료에 한해서 회사 소개를 하시면 돼요. ប៉ុន្តែសពថ្ងៃដែលសារតែអាតូមីគឺយើងមានបង្ហាញអំពីផុសតាំងថាអាតូមីកំពុងតែរីកចម្រើនហើយដូច្នេះយើងគ្រាន់តែណែនាំថាតើសម័យកាលសប្តាហ៍ថ្ងៃនេះចំនួនអាតូមីហ្នឹងវាត្រូវយ៉ាងម៉េចក្រុមហ៊ុនអាតូមីជាក្រុមហ៊ុន global ដែលជាដែលបំលែងខ្លួនចេញពីក្រុមហ៊ុនការចែកចាយទំនិញតាមរយៈទីផ្សារបណ្ដាញហើយប្រើប្រាស់នៅប្រព័ន្ធ platform គឺជាប់ត្រឹមរយៈពេល10ឆ្នាំជាប់ចំណាត់ថ្នាក់ទី10នៅក្នុងបណ្ដាក្រុមហ៊ុនលក់ផ្ទាល់ទូទាំងពិភពលោកអញ្ចឹងទៅនេះគឺជាភស្តុតាងជាក់ស្ដែងមួយដែលធ្វើឲ្យយើងបង្ហាញពីវិសាលភាពរបស់ក្រុមហ៊ុនអាតូមីទៅដល់គេនឹងឯង 그다음 제품 소개를 하셔야 돼요. បន្ទាប់ពីណែនាំសង្ខេបពីក្រុមហ៊ុនហើយគឺត្រូវណែនាំសង្ខេបអំពីផលិតផលផងដែរ 제품은 여러분들이 써본 제품 중에 내가 효과를 본 거, 그러니까 특징을 말하고 효과로 설명하시면 돼요. ផលិតផលត្រូវតែជ្រើសរើសយកផលិតផលណាដែលអ្នកទាំងគ្នាកំពុងតែប្រើឬក៏ធ្លាប់ប្រើហើយទទួលបានលទ្ធផលហើយយើងចូលចិត្តវាមែនតើមានថាគ្រាន់តែប្រើភ្លាមយើងទទួលបានលទ្ធផលហើយតែលទ្ធផលនោះគឺជាលទ្ធផលដែលជាទីគាប់ចិត្តនឹងឯងជាលក្ខណៈគេថាចំណុចពិសេសក៏ដូចជាប្រសិទ្ធភាពដែលធ្វើឲ្យអ្នកទាំងគ្នាទទួលបាននឹងឯង 자, 그다음 마케팅 플랜인데요. 사업 설명의 핵심 꽃이 바로 이 마케팅 플랜이에요. បាទបន្ទាប់មកទៀតគឺយើងត្រូវតែសង្ខេបអំពីផែនការទីផ្សារផងដែរ 그래서 마케팅 플랜은 제대로 설명하셔야 돼요. ដូច្នេះអ្វីដែលសំខាន់បំផុតដាច់ខាតត្រូវតែយល់ឲ្យច្បាស់អំពីផែនការទីផ្សាររបស់អាតូមី 여러분들이 마케팅 플랜을 제대로 정확하게 풀지 않으면 애터미는 6만 원 버는 일로 인식할 수 있어요. បើសិនជាអ្នកទាំងអស់គ្នាមិនយល់ច្បាស់អំពីការណែនាំអំពីផែនការទីផ្សារទេប្រហែលជាអ្នកទាំងអស់គ្នាពិបាកនៅក្នុងការបង្ហាញអំពីគេហៅថាវិសាលភាពនៅក្នុងការទទួលបានចំណូលអកម្មពីអាតូមី 그래서 마케팅 플랜은 여러분들이 먼저 제대로 배우고 공부하셔야 되겠죠. ដូច្នេះហើយអ្វីដែលសំខាន់ចាប់ផ្ដើមពីអ្នកទាំងអស់គ្នាទៅត្រូវតែយល់ឲ្យច្បាស់ថាតើអ្វីជាផែនការទីផ្សាររបស់អាតូមីនឹងតើវាមានលក្ខណៈច្បាស់លាស់ឬក៏លក្ខណៈពិសេសបែបណានឹងឯង 그리고 6번째, 내가 애터미 사업을 하는 이유, 그리고 내가 애터미를 통해서 이루고 싶은 걸
간단하게 얘기하시면 돼요. ហើយនៅចំណុចទី5នៅពេលអ្នកទាំងអស់គ្នាបញ្យល់ពីអាជីវកម្មហ្នឹងគឺត្រូវតែបញ្យល់អំពីមូលហេតុដែលអ្នកទាំងអស់គ្នាដាច់ខាតត្រូវតែជោគជ័យនៅក្នុងអាតូមីហ្នឹងឯងគឺជាចក្ខុវិស័យផ្ទាល់ខ្លួនក្នុងការជោគជ័យនៅក្នុងអាតូមី 그리고 여러분도 저와 함께 제가 이루고자 하는 이 꿈처럼 이루시지 않으시겠습니까 하고 마무리 멘트를 하시면 돼요. ហើយចុងក្រោយអ្នកទាំងអស់គ្នាចុងក្រោយយើងត្រូវតែបង្ហាញអំពីចំណាប់អារម្មណ៍ថាខ្ញុំសង្ឃឹមថាឬក៏ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមានក្តីសុបិនហើយអាចទទួលបានភាពជោគជ័យនៅក្នុងជីវិតឬក៏សម្រេចក្តីសុបិនក្នុងជីវិតតាមរយៈអាតូមីជាមួយនឹងខ្ញុំផងដែរ 자, 마케팅 플랜은 여러분들이 사업자이기 때문에 다 아실 거라고 생각하고 일단 넘어가겠습니다. ខ្ញុំគិតថាផែនការទីផ្សារអ្នកទាំងអស់គ្នានឹងអាចសិក្សាលម្អិតបន្ថែមដល់ខ្លួនឯងឲ្យយល់ច្បាស់បន្ថែមទៀតខ្ញុំសូមទៅទំព័របន្ទាប់ 자, 6번째 후속 조치예요. ទី6គឺជាការតាមដាន 자, 이 후속 조치가 진짜 중요해요. ការតាមដាននេះគឺជារឿងសំខាន់មែនតើគឺការតាមដាននេះគឺយើងចង់ដឹងអំពីស្ថានភាពបន្ទាប់ពីគាត់ទទួលយកអាតូមីមិនថាជាផលិតផលឬការចូលរួមជាអ្នកធ្វើចំនួនឡើយ 시작은 내가 했는데 정보는 내가 주었는데 후속 조치를 안 해서 다른 사람에게 빼앗기는 경우가 굉장히 많아요. ដាច់ខាតយើងបានចំណាយពេលវេលាដើម្បីណែនាំផលិតផលណែនាំអំពីអាតូមីទៅដល់គាត់ហើយប៉ុន្តែយើងអត់ធ្វើការតាមដានគេថាតាមដានជាប្រចាំធ្វើឲ្យអ្នកផ្សេងទៀតគេឆ្លៀតឱកាសដណ្ដើមដៃគូយើងអ្នកដែលយើងខំសន្សំនឹងយកទៅ 내가 제품을 전달했다면 다시 만나거나 전화로 제품을 제대로 사용하고 있는지 확인하고 반드시 제품을 제대로 쓸 수 있도록 여러분들이 후속 관리를 통해서 안내해 주셔야 돼요. ដាច់ខាតនៅពេលដែលយើងណែនាំទោះបីជាផលិតផលមួយមុខក៏ដោយណែនាំហើយអ្នកទាំងអស់គ្នាត្រូវតែធ្វើការជួបម្ដងទៀតឬក៏ធ្វើការ call ទៅជម្រាបសួរគាត់ថាតើគាត់បានប្រើប្រាស់ផលិតផលនោះហើយឬនៅហើយការប្រើប្រាស់របស់គាត់ហ្នឹងវាត្រឹមត្រូវតាមវិធីអត់ហើយការប្រើប្រាស់ហ្នឹងទទួលបានលទ្ធផលអីដែរឬទេឬក៏មានបញ្ហាអីដែរឬអត់ហ្នឹងឯង 여러분들의 그런 후속 조치를 통해서 제품을 제대로 쓴 사람이 사업자가 될 확률이 굉장히 높습니다. ព្រោះថាអ្នកដែលប្រើប្រាស់ផលិតផលហើយអ្នកទាំងអស់គ្នាធ្វើការតាមដានជាប្រចាំដល់ឲ្យបានត្រឹមត្រូវនោះអ្នកទាំងនោះនឹងក្លាយទៅជាអ្នកដែលពេញចិត្តនៅក្នុងការប្រើប្រាស់ផលិតផលហើយឈានក្លាយទៅជាអ្នកដែលធ្វើជំនួញអាតូមីជាមួយអ្នកទាំងអស់គ្នាក៏ថាបាន 후속 관리를 통해서 상대방이 갖고 있는 궁금증을 빨리 해결해 줄 수 있어야 돼요. ព្រោះថាការដែលតាមដានជាប្រចាំរបស់អ្នកទាំងគ្នាជាមួយនឹងអតិថិជនដែលគាត់បានទទួលអាតូមីទៅមិនថាជាផលិតផលឬក៏ជាការចូលរួមទេវានឹងធ្វើឲ្យអ្នកទាំងនោះនឹងមានចម្ងល់ហើយអ្នកទាំងគ្នានឹងអាចដោះស្រាយចម្ងល់នឹងបញ្ហាផ្សេងៗដែលកើតមានជាក់ស្ដែងចំពោះអ្នកដែលជាអតិថិជនរបស់អ្នកទាំងគ្នា 만일에 여러분들이 잘 모르는 부분이 있다면 솔직하게 인정하셔야 돼요. 내가 이 부분은 잘 모르겠으니 내 스폰서에게 물어보고 말해주겠다라든지 아니면 스폰서를 모시고 오겠다든지 이렇게 얘기하시는 게 훨씬 좋습니다. ហើយអ្វីដែលសំខាន់នៅពេលដែលគេសួរអំពីផលិតផលក៏ដោយអ្វីក៏ដោយប៉ុន្តែយើងអត់ច្បាស់ទេប៉ុន្តែសូមកុំសម្ដែងថាយើងដឹងបាទបើសិនជាយើង tester យើងប្រាប់ថាអូនៅចំណុចហ្នឹងដូចអត់ច្បាស់ដែរចាំមើលខ្ញុំសួរទៅ sponsor ខ្ញុំឲ្យច្បាស់សិនហើយខ្ញុំនឹងជម្រាបឬក៏អញ្ជើញ sponsor ឲ្យទៅបញ្យល់ឲ្យបានច្បាស់ពីចំណុចមួយនេះសូមកុំតាំងខ្លួនថាយើងចេះបើសិនជាយើងមិនចេះបាទ 사업 설명을 들은 사람도 후속 조치를 해야 하고요. បាទអ្នកដែលស្ដាប់ផែនការទីផ្សារក៏យើងត្រូវការធ្វើតាមដានជាមួយគាត់ 저 사업할게요 하고 결단한 사업자도 여러분들이 후속 조치 하셔야 돼요. 여러분들의 파트너 말이죠. បើសិនជាគេថាអូខេខ្ញុំចង់ចូលរួមក្នុងការធ្វើចំនួនមួយនេះដែរអ្នកទាំងអស់គ្នាត្រូវតែមានការតាមដានជាមួយគាត់ជាប្រចាំផងដែរ 후속 조치만 잘해도 이 사업의 속도를 낼 수 있어요. មានថាឲ្យតែយើងមានការតាមដានជាមួយនឹងអ្នកដែលចូលរួមឬក៏អ្នកប្រើប្រាស់ជាប្រចាំល្បឿននៃការធ្វើចំនួនរបស់អ្នកទាំងអស់គ្នានឹងលឿនជាងមុន 한 번 들었으니까 다 알 거야라고 생각하는 건 금물입니다. ដាច់ខាត 반복해서 얘기해 줘야 돼요. ដាច់ខាតកុំត្រូវតែដាច់ខាតកុំគិតថាគ្រាន់តែស្ដាប់ម្ដងមនុស្សគ្រប់គ្នាអាចយល់ទាំងអស់ដាច់ខាតត្រូវតែពន្យល់ម្ដងហើយម្ដងទៀតដែរហើយជម្រាបគាត់ថាការដែលស្ដាប់ម្ដងគឺมันអាចយល់បានគ្រប់ 100% នោះទេ 자, 7번째 상담이에요. ទី7គឺការប្រឹក្សាយោបល់ 자, 이 상담은 애터미의 사업과 시스템에 대한 상담이지
인생 상담이 아니에요. ការធ្វើការប្រឹក្សាយោបល់មិនមែនប្រឹក្សាយោបល់បែបផ្នែករស់នៅឬក៏បែបជីវិតនោះរស់នៅប្រចាំថ្ងៃទេប៉ុន្តែជាការប្រឹក្សាយោបល់បែបអ្នកធ្វើជំនួញអាតូមី 여러분들은 누군가에게 상담을 받기도 하고 누군가를 상담해 주기도 하죠. បាទអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នារស់នៅប្រចាំថ្ងៃយើងតែងតែមានការប្រឹក្សាយោបល់មិនថាអ្នកទាំងអស់គ្នាទៅប្រឹក្សាយោបល់ជាមួយអ្នកណាម្នាក់ឬអ្នកណាម្នាក់មកប្រឹក្សាយោបល់ជាមួយអ្នកទាំងអស់គ្នានោះទេ 여기 있는 모든 분들은 누군가의 파트너이면서 누군가의 스폰서예요. បាទអញ្ចឹងអ្នកទាំងអស់គ្នាដែលមានវត្តមាននៅទីនេះអ្នកទាំងអស់គ្នាអាចជា sponsor របស់អ្នកណាម្នាក់ហើយក៏អ្នកទាំងអស់គ្នាអាចជាដៃគូរបស់បុគ្គលណាម្នាក់ដូចគ្នាផងដែរ 자, 파트너가 상담을 하러 왔을 때 저는 사람이 없어요. 라고 얘기하시는 분이요. បាទអញ្ចឹងយើងធ្លាប់មានដៃគូខ្លះមកប្រឹក្សាយោបល់មកខ្ញុំអត់មានដៃគូសោះចោះឈ្មោះជាមួយខ្ញុំ 자, 그런 분은 같이 명단 작성을 함께 해야 돼요. យើងកុំបើថាកុំរុញទៅគាត់ឬក៏កុំថាគាត់អញ្ចឹងយើងចាប់ផ្ដើមសរសេរនៅបញ្ជីឈ្មោះជាមួយគាត់នឹងឯងចាប់ផ្ដើមសរសេរបញ្ជីឈ្មោះជាមួយគាត់ 저는 주변에 사람이 없어요라고 얘기하시는 분은요. 거의 명단 작성을 하지 않은 가능성이 커요. អ្នកដែលនិយាយថាខ្ញុំអត់មានដៃគូសោះរកដៃគូអត់បានសោះគឺមូលហេតុតែមួយគត់ដែលគាត់រកដៃគូអត់បានដោយសារតែគាត់មិនបានចាប់ផ្ដើមក្នុងការបង្កើតបញ្ជីឈ្មោះនឹងឯង 그래서 우리 같이 명단 작성 한번 해봅시다라고 하면서 명단을 적고 또 파트너의 인맥을 찾아가서 명단을 또 만들어 주셔야 돼요. គឺយើងត្រូវតែបង្កើតគេហៅថាសកម្មភាពសរសេរនេះគេថាជីវិតរួមគ្នាជាមួយគាត់ហើយឬក៏យើងអាចទៅជួបគាត់ផ្ទាល់ដើម្បីបង្រៀននៅក្នុងការបង្កើតបញ្ជីឈ្មោះសម្រាប់គាត់ផងដែរ 그리고 등록하는 사람이 없어요 하고는 분은요. 그런 분은 사업에 대한 비전을 설명하지 않았기 때문이에요. ហើយបើសិនជាគាត់ថាខ្ញុំអត់មានមនុស្សដែលចោះឈ្មោះទេអញ្ចឹងយើងមិនបាច់បញ្យល់អំពីចក្ខុវិស័យក្នុងការធ្វើអាជីវកម្មមួយនេះដល់គាត់ទេ 그래서 그분은 사업 설명 또는 사업에 대한 비전을 제시할 수 있도록 안내를 해주셔야 합니다. អ្នកទាំងអស់គ្នាគ្រាន់តែបង្កើតនៅចក្ខុវិស័យឲ្យគាត់នឹងចេះបង្កើតបញ្យល់ចក្ខុវិស័យរបស់គាត់ជាមួយជំនួយអាតូមីនឹងទៅដល់អ្នកអតីតគឺជាការស្រេច 또 매출이 일어나지 않아요라는 분이 있어요. ហើយអ្នកខ្លះគាត់និយាយថាខ្ញុំអត់មានPV កើនឡើងសោះជារៀងរាល់ថ្ងៃ 매출이 일어나지 않아요라고 하시는 분은요 거의 본인이 애용자가 아니에요. អ្នកដែលអត់មានគេហៅថាការទិញនៅក្នុងក្រុមកើតឡើងហ្នឹងគឺប្រហែលជាខ្លួនគាត់ហ្នឹងមិនមែនជាអ្នកប្រើប្រាស់ផលិតផលទេ 애터미 사업은요 정보를 전달하는 사업이에요. ព្រោះថាផលិតជំនួយអាតូមីគឺជាជំនួយណែនាំអំពីព័ត៌មាន 내가 제품을 애용하지 않기 때문에 제품에 대한 확신이 없으니까 그게 전달이 안 되는 거예요. ដោយសារតែគាត់អត់បានប្រើប្រាស់ផលិតផលអត់បានប្រើប្រាស់ស្រឡាញ់ផលិតផលអញ្ចឹងនៅពេលដែលគាត់ណែនាំទៅគេគឺគាត់អត់មានភាពក្លាហានក្នុងការណែនាំផលិតផលទៅដល់គេទេ 나부터 먼저 애터미 제품을 직접 써보고 이 제품의 특징을 알고 이 제품의 효과를 내가 먼저 체험하고 난 다음에 내가 소비자를 만들면 매출이 일어나게 되어 있어요. មានថាបើសិនជាខ្លួនគាត់ប្រើប្រាស់ផលិតផលហើយគាត់ជឿជាក់លើផលិតផលថាផលិតផលល្អហើយអញ្ចឹងគាត់មានភាពជឿជាក់ទៅណែនាំគេហើយគេនឹងជឿគាត់នឹងចាប់ផ្ដើមប្រើប្រាស់ផលិតផលនឹងមានការកើត PV ជាប្រចាំហ្នឹងឯង 제품의 효과를 보신 분들은요 절대로 입을 다물지 않아요. ខ្ញុំហ៊ានអះអាងថាអ្នកដែលប្រើប្រាស់ផលិតផលទៅទទួលបានផលគាត់មិនដេមាត់គាត់ទេគឺគាត់នឹងដើរអួតប្រាប់គេអំពីភាពគុណភាពនៃផលិតផលហើយ 내 피부가 별로 좋지 않다라고 생각하시는 분들은 반드시 4종 이브닝 세트 그러니까 이 딥클렌징으로 1차 세안, 폼 클렌징으로 2차 세안, 각질 제거 그리고 피로프 마스크팩 이걸 매일매일 쓰면서 우리 애터미 앱솔루트를 쓰고 내 피부부터 바꿔 놓으셔야 돼요. បើសិនជាអ្នកទាំងអស់គ្នាគិតថាស្បែករបស់អ្នកទាំងអស់គ្នាដូចអត់មានភាពជឿជាក់ទេសូមចាប់ផ្ដើមប្រើប្រាស់ឈុត4ប្រព័ន្ធអាតូមីជារៀងរាល់ថ្ងៃហើយធ្វើឲ្យស្បែកអ្នកទាំងអស់គ្នាល្អប្រសើរតាមរយៈការប្រើប្រាស់ឈុត Absolute ឬក៏ឈុតណាមួយដែលត្រូវស្បែកអ្នកទាំងអស់គ្នាហើយធ្វើឲ្យស្បែកអ្នកទាំងអស់គ្នាមានការស្អាតឡើងជាប្រចាំនោះហើយគឺអ្នកទាំងអស់គ្នានឹងមានភាពជឿជាក់ទៅលើការណែនាំផលិតផលបន្ត 그래서 나부터 애용 제품을 애용해야만 매출이 일어나게 되어 있어요. ដូច្នេះហើយតតែចាប់ផ្ដើមពីយើងទៅ
ជាអ្នកឆ្លាញ់ផលិតផលទើបយើងអាចទទួលបានគេហៅថាអតិថិជនដែលប្រើប្រាស់ផលិតផលជាច្រើននៅក្នុងគេហៅថារចនាសម្ព័ន្ធរបស់យើង 그리고 조직이 안 커져요 하시는 분도 있어요. អ្នកខ្លះគាត់ប្រាប់ថាអូរចនាសម្ព័ន្ធរបស់ខ្ញុំក្រុមរបស់ខ្ញុំដូចអត់ធំសោះ 그런 분들을 보면요 시스템에 들어오지 않아요. គឺដោយសារអីដោយសារគាត់អត់ចូលមកក្នុងប្រព័ន្ធទើបធ្វើឲ្យក្រុមរបស់គាត់មិនរីក 내가 먼저 시스템에 참여하고 있는지부터 점검하셔야 돼요. ដូច្នេះហើយសូមឲ្យគាត់ពិនិត្យមើលថាតើខ្លួនគាត់ដែលនិយាយថាក្រុមគាត់អត់រីកហ្នឹងកំពុងតែនៅក្នុងប្រព័ន្ធឬនៅក្រៅប្រព័ន្ធហ្នឹងឯង 특히 이 캄보디아는 회사가 이렇게 센터를 제공하고 여기에서 계속 교육을 하잖아요. 여기에 적극적으로 참여하셔야 돼요. ជាពិសេសនៅកម្ពុជាគឺយើងមានចំណុចពិសេសមួយដោយសារតែក្រុមហ៊ុនបង្កើតនៅមជ្ឈមណ្ឌលធំមួយសម្រាប់ឲ្យសមាជិកគ្រប់ខ្សែទាំងអស់អាចចូលរួមប្រព័ន្ធជាប្រចាំដោយសេរីផងដែរ 또한 내 가슴의 크기를 키우고 늘 미소 짓고 특히 볼펜 잡고 이거 연습하는 거 웃으면서 이 마음의 크기를 키워야 돼요. ហើយយើងត្រូវតែចូលរួមប្រព័ន្ធដែលក្រុមហ៊ុនបានបង្កើតឲ្យចូលរួមដោយសេរីហើយត្រូវតែរៀនបើកចិត្តឲ្យទូលាយត្រូវតែរៀនញញឹមដាក់មនុស្សគ្រប់គ្នាត្រូវតែផ្ដល់ស្នាមញញឹមនិងភាពសប្បាយរីករាយដល់មនុស្សជុំវិញខ្លួន 사업을 하겠다고 나온 파트너를 내가 그냥 발로 뻥 차서 쫓아내는 경우가 많아요. បាទតាមពិតទៅគឺបើសិនជាយើងមើលថាអ្នកដែលគាត់ចេញពីក្រុមមិនមែនដោយសារតែគាត់ចេញដោយខ្លួនឯងទេប៉ុន្តែដោយសារតែអ្នកណែនាំភាគច្រើនគឺគាត់កំពុងតែឆ្កឹះកំពុងតែផ្ទាត់នៅកូនក្រុមរបស់គាត់ដោយសកម្មភាពខ្លួនឯងផ្ទាល់ 자, 왜 상담을 해야 되냐 하면요. ហើយអ្វីបានជាយើងត្រូវការប្រឹក្សាយោបល់ 사업을 진행하다 보면 여러 가지 어려운 상황에 만나게 돼요. នៅពេលដែលអ្នកទាំងគ្នាចូលនៅក្នុងការអនុវត្តនៅក្នុងគេហៅថាប្រឡូកនៅក្នុងចំនួនមួយនេះយើងជួបមនុស្សជាច្រើននិងជួបបញ្ហាជាច្រើនដែលយើងមិនធ្លាប់ឆ្លងកាត់កន្លងមក 특히 초기 사업자들은 일을 하다 보면 어떤 거절이나 겪는 경험을 당황하거나 부정적인 감정을 가지게 될 확률이 높아요. ជាពិសេសអ្នកដែលទើបតែចាប់ផ្ដើមចំនួនមួយនេះដំបូងនៅពេលដែលគាត់ជួបនឹងបញ្ហាតូចក៏ដោយធំក៏ដោយឬក៏គ្រាន់តែរឿងរ៉ាវបន្តិចបន្តួចគាត់ចាប់ផ្ដើមមានគំនិតអវិជ្ជមានគាត់ចាប់ផ្ដើមមានការបាក់ទឹកចិត្តគាត់ចាប់ផ្ដើមមានការអន់ចិត្តកើតឡើងនៅក្នុងគេហៅថាផ្នត់គំនិតរបស់គាត់ 자, 이 사업을 하면서 경험 없는 사람들이 이걸 극복할 수 있는 방법은 스폰서와의 상담을 통해서 해결해 나가야 되는 거예요. ដោយសារតែគាត់អត់ធ្លាប់មានបទពិសោធន៍នៅក្នុងការធ្វើចំនួនមួយនេះដូច្នេះហើយដើម្បីយកជំនះឬក៏បង្កើតនៅផ្នត់គំនិតដែលវិជ្ជមាននៅក្នុងការធ្វើចំនួនមួយនេះតើតែគាត់ជួបនឹងប្រឹក្សាយោបល់ជាមួយនឹង sponsor របស់គាត់ដែលមានបទពិសោធន៍និងជោគជ័យនៅក្នុងចំនួនមួយនេះនឹងឯង 자, 이 상담은 올바른 길로 안내하는 내비게이션과 같다라고 생각하시면 돼요. យើងអាចនិយាយបានថាការប្រឹក្សាយោបល់នេះគឺជាផែនគំនូសផែនទីមួយដែលបង្ហាញផ្លូវឲ្យអ្នកដែលទើបតែចាប់ផ្ដើមគាត់ស្គាល់ផ្លូវដើរទៅកាន់គោលដៅដែលគាត់បានកំណត់ 내가 어떤 목적지를 가려고 하는데 내비게이션이 안내하는 대로 가지 않고 다른 길로 가면 계속 내비게이션이 다시 길을 안내하고 해서 마침내 목적지까지 안내해 주잖아요. អ្នកទាំងគ្នាប្រហែលជាធ្លាប់ប្រើប្រាស់ Google Map ទេត្រូវទេនៅពេលដែលអ្នកទាំងគ្នាចុចកំណត់គោលដៅហើយអ្នកទាំងគ្នាដើរជិះទៅខុសផ្លូវគេប្រាប់ថាឲ្យបត់ឆ្វេងឬក៏បកក្រោយវិញឬក៏យ៉ាងម៉េចហ្នឹងមានន័យថាវាដូចជាការដែលយើងប្រឹក្សាយោបល់ជាមួយ sponsor អញ្ចឹងនៅពេលដែលយើងកំពុងធ្វើជាមួយមួយនេះយើងដើរខុសផ្លូវយើងប្រឹក្សាយោបល់ទៅគឺគាត់ចាប់ផ្ដើមដឹងអំពីការដើរខុសរបស់យើងឬក៏ចំណុចដែលខុសរបស់យើងគាត់ណែនាំឲ្យយើងដើរទៅកាន់ផ្លូវដែលត្រឹមត្រូវវិញនឹងឯង 그래서 이 상담은 내가 안전하게 목적지까지 도착할 수 있도록 안내해 주는 거예요. បាទអញ្ចឹងការប្រឹក្សាយោបល់នេះគឺប្រៀបបានជាការជាមគ្គុទ្ទេសក៍មួយដែលណែនាំរបស់យើងដែលនាំយើងឲ្យយើងធ្វើដំណើរទៅកាន់គោលដៅមួយដ៏ត្រឹមត្រូវនិងមានសុវត្ថិភាពហ្នឹងឯង 초기 사업자들이 저지를 수 있는 실수는요. 형제 라인하고 상담하는 거예요. បាទអញ្ចឹងអ្វីដែលគ្រោះថ្នាក់បំផុតនោះគឺយើងតែការដែលធ្វើការប្រឹក្សាយោបល់ជាមួយនឹងគេហៅថាក្រុមបងប្អូនឬក៏គេហៅថាអ្នកខ្សែស្ដាំទៅប្រឹក្សាយោបល់ជាមួយអ្នកនៅខាងខ្សែឆ្វេងនេះគឺជាកំហុសមួយដ៏ធំក្នុងការធ្វើចំនួនអាតូមី
여러분 형제 라인하고는 절대로 상담하는 게 아니에요. ដាច់ខាតដោយសារតែស្ថានភាពខ្សែនិងស្ថានភាពរចនាសម្ព័ន្ធរបស់យើងគឺមានភាពខុសគ្នាដាច់ខាតមិនអាចទៅធ្វើការប្រឹក្សាយោបល់ជាមួយនឹងខ្សែដតីបានក្រៅពីខ្សែយើងនោះទេ 사업을 진행하는 방식이나 또는 성격, 성향 이 색깔이 다르기 때문에 형제 라인하고 상담을 한다는 건 오히려 내 사업을 망칠 수 있어요. វាមិនមែនជាបញ្ហាអាក្រក់អីនោះទេប៉ុន្តែវាគឺជាបញ្ហាមួយដែលអាចកើតឡើងបានជាយថាហេតុណាមួយគឺធ្វើឲ្យក្រុមរបស់យើងនឹងអាចរសាត់ចេញពីគ្នាតាមរយៈការគេហៅថាប្រឹក្សាយោបល់ជាមួយនឹងក្រុមផ្សេងដោយសារតែផ្នត់គំនិតនិងការដឹកនាំនិងគេថាវិធីសាស្ត្រក្នុងការធ្វើទីផ្សារហ្នឹងគឺមានភាពខុសគ្នានឹងឯង 형제 라인하고는 인사하고 그리고 서로 격려하는 이 정도지 절대로 상담은 하시지 마세요. បាទអញ្ចឹងសម្រាប់មិនមែនថាមិនឲ្យមានទំនាក់ទំនងនឹងគ្នាទេគឺការរាប់អានគ្នានឹងគឺរាប់អាននៅក្នុងការលើកទឹកចិត្តផ្ដល់ភាគស្នាមញញឹមឲ្យគ្នានិងការសរសើរគ្នាទៅវិញទៅមកតែប៉ុណ្ណោះប៉ុន្តែមិនមែនឲ្យទៅប្រឹក្សាដើម្បីទទួលបានគំនិតនៅក្នុងការធ្វើជំនួញរវាងខ្សែផ្សេងគ្នានោះឡើយ 자 마지막 복제입니다. បាទទីចុងក្រោយគឺជាការគេហៅថាថតចម្លងឬក៏យកលំនាំតាម 자, 이 복제는요. 내가 성공의 8단계를 1번부터 7번까지 실천하면 내 파트너가 나를 보고 그대로 따라하는 게 복제예요. បាទអញ្ចឹងចំណុចទី8នេះបើសិនជាយើងអាចធ្វើបានតាមលំដាប់លំដោយពីចំណុចទី1ដល់ចំណុចទី7អញ្ចឹងដៃគូរបស់យើងនឹងយកលំនាំតាមយើងផងដែរគឺតាំងពីចំណុចទី1ដល់ចំណុចទី7តាមលំដាប់លំដោយនឹងឯង 이 복제가 이루어지지 않으면 시스템 소득을 완성시킬 수가 없어요. បើសិនជាយើងមិនអាចបង្កើតនៅគេហៅថាការយកលំនាំតាមដ៏ត្រឹមត្រូវនោះទេដូច្នេះប្រព័ន្ធដែលយើងកំពុងតែធ្វើនេះគឺវាមិនអាចទទួលបានភាពពេញលេញនោះឡើយ 내가 먼저 실천하고 내가 좋은 리더가 되어야 되겠다라는 생각으로 나부터 실천하시면 돼요. ដូច្នេះហើយដើម្បីបង្កើតការយកលំនាំតាមដែលល្អឥតខ្ចោះដែលពេញលេញនោះតតែយើងតាំងចិត្តថាចាប់ផ្ដើមពីយើងទៅគឺជាអ្នកដែលធ្វើពីចំណុចទី1ដល់ចំណុចទី7តាមលំដាប់លំដោយដើម្បីបង្ហាញឲ្យអ្នកផ្សេងឃើញថាយើងកំពុងតែធ្វើដំណើរទៅតាមផ្លូវត្រូវនឹងឯង 자, 이 사업은 나로부터 출발하는 사업이에요. 그죠? បាទដូច្នេះហើយចំនួនរបស់យើងមិនមែនចំនួនចាប់ផ្ដើមពីអ្នកណាមកទេប៉ុន្តែវាជាចាប់ផ្ដើមពីខ្លួនយើងទៅផ្ទាល់ 네트워크 마케팅은요. 누구를 복제하느냐에 따라 성공하기도 하고 실패하기도 해요. បាទការធ្វើចំនួនទីផ្សារបណ្ដាញគឺវាអាស្រ័យថាតើយើងនឹងយកលំនាំតាមអ្នកណាឬក៏ថតចម្លងតាមអ្នកណាវាអាចនឹងធ្វើឲ្យយើងធ្លាក់ទៅក្នុងជ្រោះក៏នឹងអាចឲ្យយើងឡើងទៅដល់ចំណុចកំពូលនៃភ្នំបានផងដែរ 자, 내가 지금까지 성공해 본 적이 없기 때문에 성공을 하려면 성공한 사람을 보고 그대로 따라하면 돼요. ប៉ុន្តែអ្វីដែលខ្ញុំរៀនបានតាមរយៈការធ្វើចំនួនមួយនេះដោយសារតែពួកយើងមិនធ្លាប់ទទួលបានជោគជ័យតាមរយៈចំនួនមួយនេះដោយយើងទើបតែចាប់ផ្ដើមដូច្នេះហើយអ្នកដែលយើងគួរតែយកលំនាំតាមគឺអ្នកដែលកំពុងជោគជ័យនៅក្នុងចំនួននេះតើគាត់មានសកម្មភាពយ៉ាងម៉េចគឺយើងត្រូវតែធ្វើតាមសកម្មភាពដែលគាត់កំពុងធ្វើនឹងឯង 자, 이런 시스템을 통해서 앞서 성공한 경험이 있는 성공자를 보고 그대로 따라하기만 하셔도 돼요. បាទដូច្នេះនៅពេលដែលយើងឃើញភាពជោគជ័យរបស់អ្នកណាម្នាក់ដែលគាត់កំពុងតែធ្វើត្រឹមត្រូវទៅតាមក្រមសីលធម៌ហើយយើងយកលំនាំតាមហើយយើងធ្វើអនុវត្តតាមគាត់នោះដាច់ខាតអ្នកនរគ្នាក៏អាចឈរនៅលើឆាកជោគជ័យដូចជាពួកគាត់បានផងដែរ 성공 따라하기. 그게 최고의 성공 បាទអញ្ចឹ 비법이에요. ងការដែលធ្វើតាមអ្នកជោគជ័យគឺជាយុទ្ធសាស្ត្រដ៏ល្អបំផុតសម្រាប់ភាពជោគជ័យរបស់យើង 네, 여기까지 성공의 8단계 순서대로 បាទនេះគឺជាអ្វីដែលខ្ញុំចង់ជម្រាបអ្នកនរគ្នាថាការធ្វើ8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យទៅតាមលំដាប់លំដោយផងដែរ 이 성공의 8단계를 여러분들이 순서대로 진행하시고요. បាទសូមឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមនៅក្នុងការអនុវត្តតាមលំដាប់លំដោយនៅក្នុងការធ្វើ8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យ A과는 다음번에 하 បាទសម្រាប់8ចំណុចស្នូលខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅម៉ោងក្រោយទៀតផងដែរ 컨트라 សូមអរគុណ